ទៀតខ្ញុំសូមគោរពបងប្អូនជនរមជ្ឈិមមិត្តអ្នកស្ដាប់ចំពោះសំណួររបស់ខ្ញុំបកករណីទៅប្រដែនគុណមិញខ្ញុំបកករណីសួរថាស្អីទៅភិវនីទី2គឺថាហេតុអ្វីបានជា Perpet ព្រះព្រមគ្រូនៃយើងដែលជាបុគ្គលត្រាស់ដឹងប្រអង្គចាត់ទុកភិវនីនឹងថាជាអំពើជាកុសលមួយដែរចំពោះការបកស្រាយរបស់ប្រដែនគុណខាងដើមមិញខ្ញុំយល់ឃើញថាល្អត់ល្អន់គួតែយកបានហើយក៏ប៉ុន្តែយើងគួតែទម្រៀបឲ្យស្រួលបួលដើម្បីឲ្យបជាប្រវត្តនឹងងាយនឹងស្ដាប់ ទឹកគុណបានបកស្រាយហើយថាចំណេះដឹងនៅលើโลกនេះយើងបែងចែកជា3ធំធំទី1គឺចំណេះដឹងពិសោធន៍ទៅលើរូបដែលមនុស្សសាមញ្ញសំ꽌បានថាជាចំណេះដឹងបែបវិទ្យាសាស្ត្រគឺសិក្សាអំពីការធ្វើឡានធ្វើម៉ូតូធ្វើរថយន្តភ្លើងសិក្សាអំពីចំណេះដឹងវិជាពេទ្យវិជាកសិកម្មអីជាដើមលហ្នឹងគឺយើងប្រមូលផ្ដុំមកក្នុងចំណេះដឹងពិសោធន៍ទៅលើរូបទាំងអស់ទី2គឺចំណេះដឹងបែបទស្សនៈគឺទស្សនៈវិជាហ្នឹង គឺជ mm -hmm. like, yeah, exactly ាចំណេះដឹងដែលសិក្សាអំពីទស្សនៈអំពីគំនិតដែលមនុស្សយល់ឧទាហរណ៍ថាសង្គមតែមានការជិះជាន់តែមានការរើបម្រាស់មនុស្សយើងគឺចាញ់ឈ្នះគឺនៅលើការគិតនេះឯងមនុស្សតែងតែប្រកាន់គំនិតរបស់ខ្លួនរៀងៗខ្លួនពីព្រោះមនុស្សផ្លត្រូវតាមធម៌របស់ខ្លួនរៀងៗខ្លួនដូច្នេះមនុស្សប្រកាន់គំនិតរបស់ខ្លួនរៀងៗខ្លួនចឹងទៅវាជាទស្សនៈយើងលើកឧទាហរណ៍ថាគេយល់ថាទីណាមានការជិះជាន់ទីនោះមានការរើបម្រាស់ ឧទាហរណ៍មួយទៀតឧទាហរណ៍ថាមនុស្សចាញ់ឈ្នះគ្នាគឺមិនមែនដោយសារមេតទេការកសាងសង្គមរីចចម្រើនគឺដោយសារគណិតរបស់មនុស្សយើងពិចារណាមើលតើឃើញចឹងមែនឬអត់នេះគឺជាចំណេះដឹងបែបទស្សនវិជ្ជានៅមានចំណេះដឹងមួយទៀតគឺចំណេះដឹងពីសោតទៅលើនាមដែលអ្នកវិទ្យាសាស្ត្រចាត់ទុកថាធម្មពលគឺធម្មពលផ្លូវចិត្តនេះឯងគឺជាចំណេះដឹងរបស់ព្រះរមង្គូនៅក្នុងយើងតាមរយៈវិបស្សនាកម្មដ្ឋាន តាមរយៈวิปัสสนากรรมฐานព្រះអង្គភវន ೀಯ យ៉ាងជ្រៅទៅលើខណ្ឌទាំង5គឺព្រះអង្គភវន ೀಯ ទៅលើរូបលើเวทនាលើសញ្ញាលើសង្ខារនិងលើវិញ្ញាណតាមរយៈวิปัสสนาភវន ೀಯ នឹងព្រះអង្គពណ៌ត្រូវធម្មជាតិទាំងអស់នឹងព្រះអង្គសោយអារម្មណ៍ដូចថាเวทនា មានលក្ខណៈបែបមិនសង្ខាមានលក្ខណៈបែបមិនសញ្ញាមានលក្ខណៈបែបមិនវិញ្ញាណមានលក្ខណៈបែបមិនព្រះអង្គដឹងទាំងកុសលធម៌ដឹងទាំងអកុសលធម៌ដែលរុំព័ទ្ធផ្ទៃនៃចិត្តនោះព្រះអង្គដឹងតាំងពីរបៀបប្រតិកម្មនៃអកុសលធម៌ការធ្វើការនៃកុសលធម៌នៃអកុសលធម៌ជាមួយនឹងវិញ្ញាណដែលជាទួចិត្តនោះ ត្រង់ចំណុចនេះយើងអាចຈັດតុកពតប្រៀបរំគ្រូនៃយើងជាអ្នកវិទ្យាសាស្ត្រដែរក៏ប៉ុន្តែជាអ្នកវិទ្យាសាស្ត្រពិ사តទៅលើនាមដែលអ្នកវិទ្យាសាស្ត្រធម្មតាគេហៅនាមនោះថាជាធមពុលត្រង់ចំណុចនេះហើយដែលមេរៀនទាំង84000ប្រធមខាន់របស់ព្រះរមគ្រូនៃយើងការសិក្សាអំពីចិត្តគឺអភិធម្មនោះមានចំនួនដល់ទៅ42000ប្រធមខាន់ទៅហើយពីព្រោះថាវិជាស្នូលគ្រឹះនៃការត្រាស់ដឹងរបស់ព្រះរមគ្រូនៃយើងខុសប្លែកពីសាសនាដទៃទៀតខ្ញុំសង្ខេបឡើងវិញគឺថាមានចំណេះដឹង3 ទី1គឺចំណេះដឹងបែបរូបគឺចំណេះដឹងបែបបទជីវសាទី2ចំណេះដឹងបែបទស្សនវិជ្ជាគឺសិក្សាអំពីទស្សនៈទាំង lain និងចំណេះដឹងទី3គឺចំណេះដឹងទៅលើនាមគឺការពិសោធន៍បែបប្រពុតដែលព្រះអង្គត្រាស់ដឹងនឹងគឺวิปัสสนาកម្មដ្ឋាននឹងឯងខ្ញុំសរុបសេចក្តីមកវិញដើម្បីឲ្យនិយមន័យថាតើស្អីទៅជាភវៈភវៈបើយើងបកប្រែឲ្យខ្លីគឺថាសេចក្តីចឹងគិតតាំងចិត្តឲ្យមូលដើម្បីសេចក្តីចឹងគិត ទៅលើធម្មជាតិអ வை ដែលយើងចង់ដឹងទៅលើរូបក៏បានទៅលើទស្សនៈក៏បានទៅលើនាមក៏បានឲ្យតែយើងសេចក្ដឹងគិតជារឿយរឿយទៅចង់ស្마트ដៃគិតជារឿយរឿយទៅនឹងហៅថាភវៈប៉ុន្តែខ្ញុំមាញ់ក៏ចាប់អារម្មណ៍ជាមួយនឹងសังដែការបស់ដៃគុណដែរមានសังដែកាថាភវៈមានន័យថារស់នៅជាមួយពាក្យថារស់នៅជាមួយនេះបងប្អូនយកទៅពិចារណាទាំងអស់គ្នា សេចក្ដឹងគិតទៅលើធម្មជាតិធរទាំងឡាយវាធ្វើឲ្យអារម្មណ៍របស់យើងយើងយំប្រើប្រាស់ថាអារម្មណ៍ចុះការពិតចិត្តរបស់យើងនោះណាអារម្មណ៍របស់យើងនឹងទទួលបានតែម្ងទទួលបានក្នុងការយល់ដឹងអំពីធម្មជាតិធរនោះត្រង់ចំណុចនេះហើយដែលយើងនិយាយថាភាវនីគឺជាការរួស់នៅជាមួយឧទាហរណ៍ថាសង្គមមួយមានការជាចិញ្ចាត់តែងតែមានការរើបម្រាស់ដល់ពេលយើងដាក់ការគិតរបស់យើងសេចក្ដឹងសេចក្ដឹងយូយូយូទៅយើងពាល់ត្រូវធរនឹង យល់ថាអូមែនរឿងហ្នឹងវាអ៊ីចឹងមែនឧទាហរណ៍មួយទៀតអំពីការសិក្សាទៅលើរូបគេនិយាយអំពីរឿងការធ្វើឡានធ្វើម៉ូតូគេនិយាយអំពីរឿងការផ្សំធាតុគីមីអីអ៊ីចឹងទៅណាដល់ពេលយើងសម្ចឹងគិតទៅលើរឿងហ្នឹងសម្ចឹងគិតសម្ចឹងគិតទៅយើងឃើញថាអូរឿងហ្នឹងអ៊ីចឹងមែនរឿងចង្វាក់កង់ហើយនិងលីបកង់ហ្នឹងវាបត្យាគ្នាបានពីព្រោះថាវាមានកលក្ខៈរបស់វាដែលអាចទាញទៅមុខទាញទៅក្រោយបានដល់ពេលយើងសម្ចឹងគិតមែនតើ យើងថាអូរឿងនឹងវាអញ្ចឹងមែនពាក្យថារឿងនឹងវាអញ្ចឹងមែនហ្នឹងមានន័យថាយើងទទួលអារម្មណ៍បានហ่ะយើងដឹងត្រង់ចំណុចហ្នឹងដែលយើងប្រើពាក្យថារសនៅជាមួយភពនីគឺថាទាល់តែរសនៅជាមួយមានន័យថាយើងសេច្ចឹងគិតមែនតែនយូរយូរទៅឃើញថាអើអញ្ចឹងមែនយើងផ្អល់ត្រូវធွာនឹងចំណាយចំណេះដឹងបែបប្រពុតព្រះរមគ្រូនៃយើងដែលប្រអង្គពិសោធទៅលើនាមគឺធម៌ពលនៃផ្លូវចិត្តក៏ដោយគ្នាដែរដោយយើងនិយាយអំពីខន្តីដល់ពេលយើងអត់បានផ្អល់ត្រូវធွာខន្តីជួនកាលទៅខន្តីរបស់យើង ដល់ពេលយើងសិញ្ជឹងគិតរឿយរឿយទៅយូរយូរទៅយើងដឹងថាអូខន្ត័យមិនគ្រប់អញ្ចឹងទេគឺប្រហយចោលពីព្រោះថាគ្រប់ទៅវាកាន់តែកើនអកុសលធម៌នៅក្នុងចិត្តទៀតយើងលើកឧទាហរណ៍ថាបាយមួយកំពង់តពុះហើយយើងយកក្របឆ្នាំងទៅក្របជොមដល់យើងក្របជොបទៅកំហឹងរបស់យើងវានៅតែក្នុងនឹងវាក ᱚ ពូចក ᱚ ធាននៅក្នុងនឹងប្រពុតប្រាប់ព្រមគ្រូនៃយើងប្រអង្អំប្រាប់ថាម៉េចប្រអង្ថាយេធមាមីហេតបពភវិទេសង្ហេតុងតថាកតោ ធေါ်ទាំងឡាយកើតចេញពីហេតុតថាគតបង្រៀនឲ្យស្គាល់ហេតុនៃធម៌នោះនិងឧបាយដើម្បីរំលត់ហេតុនៃធម៌នោះមកដល់ត្រង់ចំណុចនេះខ្ញុំធ្លាប់ស្ដាប់លោកអក្យបណ្ឌិតបុត្រសវង្សលោកមានឧទាហរណ៍មួយនោះល្អមែនតែនខ្ញុំចាប់អារម្មណ៍លោកនិយាយអំពីរឿងមនុស្សម្នេញចាប់ប្រណងគាត់ថាយើងដូចជាមនុស្សម្នេញទៅចាប់ប្រណងអញ្ចឹងការពិតគឺដើម្បីឲ្យឈប់មានប្រណងគប់មួយរយយើង យើងមិនមែនត្រូវចាប់ប្រណុងទេយើងត្រូវទៅវាយមនុស្សដែលគាត់កំពុងតែគប់ប្រណុងហ្នឹងកាលណាយើងវាយមនុស្សដែលគប់ប្រណុងនឹងដួលហើយអាប្រណុងលែងមកទៀតហើយដូច្នេះជាមួយនឹងរឿងយើងប្រពុតប្រាប់ដំគូនៃយើងបងរៀនយើងឲ្យស្គាល់នៃធម៌នោះយេធមិយតុបពវិទេសង្ហហេតុងតថាគតតថាគតបងរៀនឲ្យស្គាល់នៃធម៌នោះនិងឧបាយដើម្បីរុំលួតនៃធម៌នោះនៃធម៌នោះគឺមនុស្សដែលជាអ្នកគប់ប្រណុង ហើយបើយើងមកចង់ចាប់បនងមិនហាយទេប្រពុតណែនាំយើងឲ្យសិក្សាឲ្យស្កល់ហេតុបន្ទាប់មកទៀតមកជាបាយដើម្បីរំលួតហេតុនៃធននោះគឺមានន័យថាទៅវាយអ្នកដែលកាន់បនងនោះដោយគ្នាជាមួយយើងអូម៉ាថាចិត្តយើងមានកំហឹងដល់ពេលយើងខំប្រឹងទប់កុំឲ្យមានកំហឹងមានន័យថាយើងកំពុងតែចាប់បនងអានឹងសូថាតាយើងផ្អល់ត្រូវនៅយើង feel នឹងអារម្មណ៍យើងនៅ ជ្រួតថាមេរៀនរបស់ឪពុកព្រះរមង្គុលដែលព្រះអង្គត្រាស់ដឹងគឺត្រាស់ដឹង២ជិតអញ្ចឹងបើព្រះអង្គរៀបរាប់អំពីជិតនីមួយនីមួយហ្នឹងយើងត្រូវយកមកទៀងនឹងអារម្មណ៍របស់យើងតើយើង feel យ៉ាងម៉េចតើយើងទទួលអារម្មណ៍យ៉ាងម៉េចក្នុងហើយគឺថ្នាក់ភិវនីកាលណាយើងមិនភិវនីទេយើងមិនសម្ចឹង كد ទេយើងផ្លអារម្មណ៍ក្នុងអត់ត្រូវឯង ថាតាអារម្មណ៍ដែលយើងបានទទួលមកនោះវាយ៉ាងម៉េចបើយើងអត់ទទួលអារម្មណ៍ដឹកទេយើងអត់មានបានរសនៅជាមួយធម៌ទាំងអស់នោះទេទោះបីជាពិសោធន៍ទៅលើរូបក៏ដោយពិសោធន៍ទៅលើទស្សនៈក៏ដោយពិសោធន៍ទៅលើនាមឬពិសោធន៍ទៅលើធម៌មពុលក៏ដោយក៏ប៉ុន្តែដំណើរភវនីវាមានពីរធ្នាក់ទៅទៀតទីមួយគឺសម្មតៈភវនីគឺការភវនីធ្វើឲ្យចិត្តស្ងប់ពេលណាយើងទទួលអារម្មណ៍ដឹងថាចិត្តរបស់យើងស្ងប់ហើយបានវិឆ្លងទៅចូលដល់វិបស្សនាភវនី ប៉ុន្តែក្នុងដំណើវិបស្សនាភវនីជាដំណើរួចផុតជាដំណើស្វែងរកការត្រាស់ដឹងចំណែកដំណើស្វែងរកសាមញ្ញសកយើងប្រើតសមត្ថភាពភវនីក៏គ្រប់គ្រាន់ហើយពីព្រោះយើងសម្គាល់ខ្លួនយើងមើងយើងភវនីលឺពេលដែលយើងកំពុងតែខឹងមើពេលណាដែលយើងកំពុងតែខឹងពេលណាដែលយើងកំពុងតែច្រាស់ច្រាលគិតនេះគិតនោះឧបមាថាយើងលោបលွົນយើងច្នៃគេឬក៏យើងចង់បានស្អីហូហែតពេកដូចជាយើងលេងកីឡាអីជាដើមពេលណាចិត្តយើងអត់មានសមាធិយើងគិតអីក៏អត់ចេញដែរ អ <t> ញ្ចឹងសម្មទៈភិវេនីគឺជាដំណើឈ្មោះទៅរកវិបស្សនាភិវេនីសម្មទៈភិវេនីគឺការសង្ចឹងគិតធ្វើឲ្យចិត្តស្ងប់កាលណាចិត្តស្ងប់ហើយយើងប្រើវិបស្សនាភិវេនីគឺភិវេនីទៅលើខណ្ឌទាំង5គឺភិវេនីទៅលើរូបលើเวทនាលើសញ្ញាលើសង្ខារនិងលើវិញ្ញាណកាលណាដល់ទីបំផុតនៃវិបស្សនាភិវេនី ធម្មជាតិ៤យ៉ាងបានកើតមានឡើងឧបតបាតិញ្ញាឧបតបាទីបញ្ញាឧបតបាទីវិជ្ជានិងឧបតបាទីអាឡោកោនេះគឺជាលទ្ធផលចុងក្រោយនៃការប្រើวิปัสสนาភវនីត្រង់ចំណុចនេះខ្ញុំចង់និយាយបកស្រាយអំពីថាតាភវនីជាអ្វីភវនីបកស្រាយឲ្យខ្លីមកថាសេចក្ដឹងគិតដើម្បីឲ្យផ្អល់ត្រូវធွာទាំងអស់នោះអ្វីដែលយើងបានឮយើងសេចក្ដឹងគិតយូរយូរទៅឃើញអញ្ចឹងមែននោះហើយជាបញ្ញាដែលកើតពីភវនី ត្រង់ចំណុចនេះយើងអាចនិយាយបានថាភវនីប្រែថាការរស់នៅជាមួយមានន័យថាយើងពាល់ត្រូវធម្មជាតិដែលយើងបានគិតក្នុងដែលយើងបាននិយាយក្នុងដែលយើងចង់ទទួលអារម្មណ៍ពីធាតក្នុងពីព្រោះពិពត្តព្រះរបស់គ្រូនេះយើងព្រះអង្គទ្រង់ตรัสថាធម្មជាតិទាំង lain ដែលកើតក្នុងโลกនេះកើតមិនដាច់ចេញពីវិញ្ញាណរបស់យើងទេឧទាហរណ៍ថាដុំថ្មវាមិនដែលដល់ថានៅជុំវិញវាមានតុកមានទូមានកៅអីមានពណ៌មានដើមឈើមានសัตว์វាអត់ដឹងទេក៏ប៉ុន្តែដោយសារសัตว์โลกនេះ ជាពិសេសគឺមនុស្សនេះមានវិញ្ញាណដោយសារមានវិញ្ញាណនឹងយើងដឹងអារម្មណ៍ទាំង lain ដែលនៅជុំវិញខ្លួនយើងអញ្ចឹងធម្មជាតិធေါ်ទាំង lain ដែលនៅជុំវិញខ្លួនយើងនឹងដែលយើងដឹងនឹងកើតមិនដាច់ចេញពីវិញ្ញាណរបស់យើងទេសម្ប័យតកុសលធម៌ក៏ដោយអកុសលធម៌ក៏ដោយអព្យាកតតាធម៌ក៏ដោយវាអត់កើតដាច់ចេញពីវិញ្ញាណរបស់យើងទេអញ្ចឹងពេលណាយើងកំណត់ថាស្អីមួយជាកុសលធម៌ស្អីមួយជាអកុសលធម៌ស្អីមួយជាអព្យាកតតាធម៌វាត្រូវ feel ដោយអារម្មណ៍របស់យើងទៅទទួលបានអារម្មណ៍ជាកដាល អំណងហើយគេហៅថាអាព្យជាកតាធម៌មីកាលណាយើងទទួលអារម្មណ៍បានជាទុកវាជាអកុសលធម៌កាលណាយើងទទួលអារម្មណ៍បានជាសោកវាជាកុសលធម៌ក៏ប៉ុន្តែបងប្អូនញាតញោមកុំច្រឡំអញ្ចេះដូចជាសត្វដង្កូវវាទទួលអារម្មណ៍សោកជាមួយនឹងអីថាជាមួយនឹងលៀមមុខមនុស្សអាក្រក់វាទទួលអារម្មណ៍សោកកាលណាវាបានភូតគេវាបានកុហកគេវាបានបោកប្រាស់គេវាបានធ្វើឲ្យអ្នកដទៃឈឺចាប់នោះវាមិនមែនជាកុសលធម៌ទេត្រង់ចំណុចហ្នឹងដែលយើងត្រូវព្រាវនីឲ្យឃើញថា ស្អីទៅជាកុសលធម៌ពិតប្រាកដប្រពុតព្រះរមងគ្រូនៃយើងព្រះអង្គប្រាប់សັດលោកថាពេលដែលយើងត្រាស់ដឹងទៅពេលដែលយើងអស់អសវិកនៅនៅក្នុងចិត្តទៅអត់មានស្អីជាកុសលស្អីជាអកុសលទទួលបានដោយអារម្មណ៍របស់យើងទេអស់ហើយវានៅសល់តែបញ្ញាប្រាប់អំពីរឿងប្រយោជន៍ឬមិនប្រយោជន៍តែប៉ុណ្ណឹងឧបមាថាចានបែកបើសិនជាឲ្យព្រះរហ័នទាំងឡាយលោករើសយកលោករើសយកចានល្អដែរ គេសុខថាបើរើសរោចានល្អតាអ្នកមានអារម្មណ៍ស្រឡាញ់ចានល្អព្រះអង្គថាអត់មានរឿងស្រឡាញ់ចានល្អមិនល្អអីទេវាគ្រាន់តែដឹងថាចានល្អមានប្រយោជន៍សម្រាប់ដាក់បាយបានហូបបានអីចឹងទៅបើចានបាយធ្វើអីអត់ការចឹងទៅចំណាយបដ្ឋុជនធម្មតាមើលធម្មជាតិធွားជុំវិញដោយចិត្តប្រកាន់ទៅជាមួយគឺស្អប់ស្រឡាញ់អាក្រក់ល្អនៅក្នុងនឹងចំណាយប្រពុតប្រាប់ក្នុងខ្លួននៃយើងនិងព្រះអរហន្តទាំងឡាយលោកមើលឃើញតែប្រយោជន៍នឹងមិនប្រយោជន៍ទេយើងលើកឧទាហរណ៍រឿងរូបស្អាត មនុស្សបុទ្ធជនគឺប្រកាន់យកហ្មងអីអញយកខាងស្អាតចំណែកព្រះរមមកគ្រូនៃយើងព្រះអង្គឥតមានមើលឃើញស្អាតអាក្រក់អីតាមចិត្តដែលបលៈតដោយអសវៈនៃកាមដែលមើលទៅឃើញរូបស្អាតរូបមិនស្អាតព្រះអង្គទៅជិះមើលឃើញមនុស្សដែលមានសក្កិភាពទៅវិញឃើញថាគួរឲ្យជ្រើសរើសយកទៅវិញពីព្រោះអីពីព្រោះឃើញប្រយោជន៍មនុស្សដែលមានសក្កិភាពអាចຮູ້នៅត្រង់ការងារបានយុធ្វើសេចក្តីល្អរបស់ខ្លួនបានយុចំណែករឿងស្អាតអាក្រក់តាមរូបតាមអីនឹងដែលជាសម្ភារខាងក្រៅនឹងព្រះ លោកមើលដោយមិនជំពាក់ទេយើងថាស្អាតយើងប្រកាន់ជាប់លោកមើលអត់ប្រកាន់ទេត្រង់ធွာរបៀបរបៀបហ្នឹងតួតតែប្រើបញ្ញាធៈភាវនីគឺយើងសញ្ជឹងគិតរឿយរឿយបានយើងពណ៌ត្រូវពីព្រោះធွာដែលយើងទទួលទាំងឡាយកើតអត់ដាច់ចេញពីវិញ្ញាណរបស់យើងទេគឺវិញ្ញាណរបស់យើង feel ដឹងថាយើងពិតជាឆ្លាញ់ឬក៏ស្អប់ដោយសារតើគេខាងក្រៅក្នុងអាក្រក់ឬក៏ដោយសារអាកើធွာអាក្រក់ហ្នឹងនៅខាងក្នុងខ្លួនយើង វាមានធွာដែលជាកាមតនៈហាដែលនៅក្នុងចិត្តដែលជាគ្រឿងសៅมองស្្អិតជាប់នឹងរូបនៅខាងក្រៅវាឃើញរូបណាដែលស្អាតវាទាញចូលឃើញរូបណាដែលអាក្រក់វារុញចេញចំណាយប្រពុតប្រាំរំគូនៃយើងនឹងព្រះអរហន្តទាំងឡាយលោក clarify the mind ចិត្តរបស់លោកជ្រះថ្លាអស់លែងក្រោយពីวิปัสสนาកម្មដ្ឋានដល់កម្រិតកម្ពូលចិត្តស្អាតជាឆ្លាស់លះហូតដល់គេហៅថាការត្រាស់ដឹងនោះពេលហ្នឹងព្រះអង្គអត់មានជាប់ចម្ពាក់នឹងធម្មជាតិធွာខាងក្រៅទេ ព្រះអង្គឃើញធម្មជាតិទាំងឡាយទាំងអស់ហ្នឹងគឺវាទៅតាមដំណើររបស់ធម្មជាតិរបស់យើងមិនមែនថាពពុទ្ធហ្នឹងពេលដែលកូនស្លាប់ពេលដែលក្រុមគ្រួសារស្លាប់បាក់បែកទៅព្រះអង្គធ្វើជាមិនខឹងទេព្រះអង្គធ្វើជាមិនការຕົកទេអត់មានអីធ្វើទេហ្មងពីព្រោះវាអស់ឲ្យឫសគល់ខាងក្នុងហើយនឹងចង់យំក៏យំមិនចាញ់គេឲ្យយំក៏យំមិនចាញ់ណាពួកមើលឃើញទាំងអស់ឃើញជាធម្មជាតិដឹងទាំងខ្លួនឯងឡើងរកមិនឃើញខ្លួនឯងផងពីព្រោះវាជ្រះស្លះស្លុំអស់លែងហើយអញ្ចឹងអត់មានធៀបអីយំទេ មនុស្សច្រឡំកន្លែងហ្នឹងច្រឡំថាពិពុតរកធွာឃើញប្រហែលតែធ្វើឲ្យជីវិតមនុស្សអមតៈពីព្រោះមនុស្សកើតຕົកព្រោះហឹងស្លាប់ដើម្បីកុំឲ្យកើតຕົក ឫគល់នៃធម៌របស់គេសម្មតយ្យសច្ចៈរបស់គេនឹងគេថាមកពីមនុស្សស្លាប់បានខ្ញុំយំពពុតប្រាប់រំងគ្រូនៅយើងសម្មតយ្យសច្ចៈនៅខាងក្នុងវិញមកពីមានធៀបចង់យំធៀបជាប់ចម្ពាក់នៅនៅក្នុងចិត្តបើអត់ធៀបជាប់ចម្ពាក់អ្នកខាងក្រៅស្លាប់ជាម៉ែក៏ដោយជាឪក៏ដោយជាប្រពន្ធជាកូនអត់មានយំអីទាំងអស់មិនមែនថាមិនចង់យំទេគឺបើអត់មានធៀបអីយំទេមងចង់ឲ្យញោមសង្កត់បន្តិចអំពីញោមបានលើកជាពុទ្ធវត្តមែនថាឧបតបាទញ្ញាណនឹងកើតឡើង ឧបត္តបតិបញ្ញាបញ្ញាកើតឡើងឧបត္តបតិវិជាវិជាកើតឡើងឧបត္តបតិអាឡោកោគឺភាពព្រឺសន្លំឆ្លាស់អស់ស្គាល់ចក្រវាលភពតូចនិងភពធំទាំងអស់ហ្នឹងគឺប្រពុតបានឆ្លាស់តើឆ្លាស់របៀបម៉េចញៀនកើតឡើងរបៀបម៉េចបញ្ញាកើតឡើងរបៀបម៉េចវិជាកើតឡើងរបៀបម៉េចហើយអាឡោកោភាពព្រឺសន្លំដែលមើលឃើញចក្រវាលទាំងអស់កើតឡើងការរបៀបនឹងចង់ឲ្យញោមសង្កត់ មកអោបមកបាទជម្រាបកណ្ណណាយល់សំណួររបស់គុណដែរក្រោយពីวิปัสสนากรรมฐานរហូតដល់ចុងបញ្ចប់គឺចិត្តរបស់យើងបានជ្រះឆ្លាស់ទៅវិញអស់ទៅវិញនៅក្នុងសៅมองទួចិត្តនឹងคลายទៅជាទួញៀនគ្រាន់តែជាធៀបដល់ឯងអស់លីងចុងក្រោយបំផុតនៃការត្រាស់ដល់ឯងនឹងគឺមានន័យថាបក្កុលដែលបានជ្រះឆ្លាស់អាសវៈទាំងຫຼາຍឲ្យគឺដួងចិត្តរបស់យើងជ្រះថ្លា100%នៅសល់តែទួញៀនឯងពេលនោះឧបទីបាទញៀនណឹងញៀនកើតឡើងហើយញៀនមានប្រមាណញៀនមាន3 ទីមួយគឺបព្វពេនិវាសានុស្សតិញានញានដែលដឹងអំពីអតីតកាលទីពីរគឺអាសវៈខយញានគឺញានដែលដឹងថាខ្លួនបានអស់ទៅនៅអាសវៈហើយអត់មានសង្ស័យថាហីតិចអញប្រានព្រះរហ័នឬមិនបានព្រះរហ័ននេះគឺដឹងក្នុងខ្លួននឹងมองព្រោះវាអត់មានធៀបអីដែលនៅក្នុងចិត្តសម្រាប់ឲ្យប្រតិកម្មមើលឃើញរូបខាងក្រៅຄວនតែឃើញឬសំលេងខាងក្រៅទោះបីសំលេងប្រអាប់ក៏ដោយសំលេងរសាក៏ដោយຄວនតែលឺរកខੰងរកអីมันឃើញមិនមែនថាมันចង់ខੰងទេត្រង់ចំណុចហ្នឹងដែលលោកអ្នកដែលរៀនបរិយ័តទាំងឡាយលោកចន្លំថា ការកាន់សិលរបស់លោកហ្នឹងការខ្ទប់នៅអក្សរធោះឲ្យនៅក្នុងចិត្តមិនឲ្យចេញមកហ្នឹងលោកថាជាវិធីត្រឹមត្រូវដែលប្រពុតប្រាប់រំគូនៃយើងពង្រៀនប្រពុតប្រាប់រំគូនៃយើងពង្រៀនឲ្យកាន់សិលដើម្បីកុំឲ្យអំពើអក្រក់វិចូលមកថែមទៀតក៏ប៉ុន្តែត្រូវបដិសនៅគុណធម៌បន្ថែមទៀត បន្តមកទៅត្រូវលៀងបាទទៀងនឹងចេញទាំងអកុសលធម៌ចេញទាំងកុសលធម៌ដោយព្រះអង្គលីមៀជាចឹងព្រះអង្គធ្លាប់ធ្វើអំពើអក្រក់ហ្នឹងក្រោយពីវិបស្សនាទៅ clarify the mind ហ្នឹងអស់ទៅនៅគ្រឿងអសវៈទាំងឡាយនៅក្នុងចិត្តណាពេលអស់ទៅអហោសកម្មកម្មទាំងអស់តាមលែងទាន់អាកម្មអក្រក់ដោយកម្មល្អដោយអត់មានតាមយើងទាន់ពីពួកអី ពីព្រោះវាអស់ទៅនៃអសវៈនឹងហើយទាំងអង្ំពើជាកសលទាំងអង្ំពើជាអកសលអស់ទៅតែម្ងអញ្ចឹងការកាន់សិលគឺ tomlop ចាត់ឲ្យធ្វើនៅអង្ំពើល្អខាំងខ្ទប់មិនឲ្យអង្ំពើអកសលចូលមកខាងក្នុងថែមទៀតក៏ប៉ុន្តែពីមុនមកអង្ំពើអកសលបានជ្រាបនៅក្នុងបាតពីងរបស់យើងហើយដូច្នេះត្រូវថែមអង្ំពើជាកសលដើម្បីធ្វើឲ្យទឹកនឹងកាន់ដល់ថ្លាទៅថ្លាទៅប៉ុន្តែសួរតែអង្ំពើអកសលបាត់តើថាអត់បាត់ទេនៅខាងក្នុងនឹង ចុងក្រោយបំផុតហ្នឹងដល់ចិត្តមានកម្លាំងគ្រប់គ្រាន់ណាពេលណាចិត្តពូពេញទៅដោយកុសលហើយមានន័យថាចិត្តមានពួកមាល្អច្រើនណាឧទាហរណ៍ដូចជាពិចារណាចិត្តសឹកអីជាដើមគឺជាចិត្តសឹកដែលបណ្ដាលឲ្យចិត្តហ្នឹងចេះគិតចេះពិចារណារកខុសរកត្រូវអីចឹងទៅណាមានមេត្តាមានសង្វេកមានអីហ្នឹងជាធម្មជាតិដែលនាំចិត្តហ្នឹងឲ្យចេះពិចារណាគិតគូរយូរយូរទៅវាដុសគុណធម៌កាលណាមានកម្លាំងកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅចុងក្រោយចិត្តរបស់យើងអាចនឹងឆាប់ស្ងប់ចូលដល់សម្មទៈភវនី សម្បទាភិវេនាគ្រាន់តែធ្វើចិត្តឲ្យស្ងប់ឯភិវេនាដើម្បីឲ្យចិត្តស្ងប់ប៉ុន្តែដល់ពេលវិបស្សនាភិវេនាឬវិបស្សនាកម្មដ្ឋានគឺមានន័យថាធ្វើចិត្តហ្នឹងឲ្យស្ងប់ហើយឲ្យបានស្គាល់ធម្មជាតិមួយៗហ្មងเวធនីឲ្យដឹងថានឹងហើយเวធនីនេះហើយគឺសញ្ញានេះហើយគឺវិញ្ញាណនេះហើយគឺរូបស្គាល់ដឹងទាំងអស់ក្រៅពីស្គាល់ដឹងទាំងអស់ទៅតាមតាម្នាររបស់ធម្មជាតិរបស់យើងហ្នឹង be clarify the mind នឹងចំចិត្តយើងអស់ទៅនៃអសវៈនឹងទេហ្មងខ្ញុំប្រើពាក្យថាហុយចេញពីចិត្តមកវិញពួងការចូលក៏ចូលតាមរបៀបហីចូលដែរដល់ពេលចេញទៅវិញក៏វារបៀបតាមហុយចេញទៅវិញណាសួរថាអានឹងចេញរបៀបម៉េចថាចេញតាមរបៀបហុយនឹងយើងនិយាយហុយហុយនឹងគេសើចយើងទៀតណាថាដូចជាមានផ្សែងមានអីដល់ពេលណាយើងវិបាសនាទៅយើងទៅពលត្រូវបានយើងដល់ថាអារបៀបនឹងហុយរបៀបម៉េចហើយរបៀបចូលនឹងចូលរបៀបម៉េចពុទ្ធព្រះព្រមគ្រូនៃយើងព្រះអង្ ធម្មជាតិល្អនឹងវាច្រោចចូលក្នុងផ្ទៃចិត្តរបស់យើងកាលណាយើងគិតជាអំពើអកុសលវាច្រោចអកុសលចូលក្នុងចិត្តរបស់យើងត្រង់ចំណុចនឹងហើយដែលខ្ញុំប្រាព្ទបរិបត្តិថាពុទ្ធបរិស័ទច្រើនតែសម្គាល់ថាការធ្វើទុក្ខទោសដល់អ្នកដទៃបានចាត់ទុកជាអំពើអកុសលដូចជាសម្លាប់គេបៀតបៀនគេខឹងគេជេរឈ្នាននេះឯគេអិសាជាមួយអ្នកដទៃបានចាត់ទុកជាអំពើអកុសលចោទមនុស្សម្នាក់ដែលយកទឹកម៉ូតជះលឺក្បាលខ្លួនឯងយកលាមកមលៀបខ្លួនឯងយកព្រេងម៉ាសិនមលៀបខ្លួនឯង មិនជាអកុសលធាត់ដែរសេចក្តីប្រកាន់ការដែលមិនអោយអភ័យចំពោះអ្នកដទៃការមិនចេះសុំទោសគេមានកំហុសហើយខំប្រឹងលាក់កំបាំងសត្វតាជាអត់ទងធ្វើធ្វើបាបខ្លួនឯងទាំងអស់អាហ្នឹងប្រមោលអកុសលដែរខ្លួនត្រង់ចំណុចហ្នឹងដែរប្រពុតព្រះរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់ថាដោយសារតែអវិជ្ជានេះហើយដែលមនុស្សកាពិតគ្នាចង់បានសេចក្តីសុខណាស់ប៉ុន្តែព្រោះតែអវិជ្ជាគ្នាធ្វើទុកទោសដល់ខ្លួនឯងទៅវិញដោយសារតែអវិជ្ជានេះ មនុស្សចង់ល្អចង់ធ្វើប្រយោជន៍សម្រាប់ខ្លួនប៉ុន្តែធ្វើទុកធ្វើតោដាក់ខ្លួនទៅវិញដោយសារអីដោយសាររឿងអវិជ្ជានេះមាញ់ដូចគុណសួរខ្ញុំអំពីរឿងថាតើមួយមួយនឹងមានន័យថាម៉េចឧទាហរណ៍ថាឧបតិបាតិញ្ញាណ ហើយញៀនកើតឡើងហើយញៀនស្អីខ្លះដោយខ្ញុំបាននិយាយខាងដើមអញ្ចឹងទី1គឺពពេនិវេសានុស្សតិញៀនគឺជាញៀនដែលរលឹកដឹងអំពីអតីតជាតិទី2គឺចតតបបាតញៀនគឺជាញៀនដែលអាចដឹងប្រមាលមើលថាតើសត្វហ្នឹងទៅកើតនៅទីណា ន <Nhâng> ិងទី3គឺអាសវៈខ័យញានគឺជាញានដែលដឹងថាខ្លួនអស់ទៅនៃអាសវៈទាំងឡាយណែឧបតាតិញានណឹងញានបែបហ្នឹងបានកាត់មានឡើងបន្ទាប់មកទៀតឧបតាតិបញ្ញាកាលណាចិត្តរបស់យើងអស់ទៅនៃអាសវៈទាំងឡាយទៅហ្នឹងបញ្ញាបានលេចធ្លោឡើងចិត្តយើងធ្វើការដោយសារបញ្ញាលែងធ្វើការដោយសារចិត្តហើយ ឧបមាថាហូបហូបមិនមែនហូបដោយសារចិត្តចង់ទេទៅរៀនឬក៏ទៅណេះទៅនោះមិនមែនទៅដោយសារចិត្តចង់ទេគឺទៅដោយសារបញ្ញាបញ្ញានឹងកើតមកពីណាថាបញ្ញាកើតមកពីបត់ពិសោតបត់ពិសោតទាំងឡាយគឺបានជាបញ្ញាហើយបញ្ញានឹងកាលណាចិត្តរបស់យើងមានអសវៈណា ចិត្តរបស់យើងនឹងដាក់តួលុបលឺបញ្ញាទៀតធ្វើឲ្យវិងវាលពេលណាដែលអស់អសវិៈទៅបញ្ញាដែលមានប្រមាណមកមេរៀនដែលយើងធ្លាប់រៀនប្រមាណមកវាដូចថារូបចម្លាក់នៅអង្គរវត្តអញ្ចឹងពេលណាគេដោះក្អែលអស់ទៅស្ទាប់តែឃើញរូបចម្លាក់ឡើងកលៅកលៅបញ្ញាដែលយើងរៀនមកប្រមុនប្រមាណមកគឺឃើញប៉ុណ្ណឹងមិនមែនមានន័យថាឲ្យតែចិត្តរបស់យើងអស់អសវិៈហើយបញ្ញារបស់យើងធ្លោប៉ិនប៉ិនគ្នាតែម្ងមិនមែនអញ្ចឹងឯងចុះហេតុអីប្រពុតប្រាប់រំគូនៃយើងបញ្ញាជាងប្រមុកកលៀនហើយប្រមុកកលៀនមានប ព្រះសရိបតមានបញ្ញាផ្សេងពីអណនគ្រាន់តែថាអ្នកណាមានបញ្ញាប៉ុណ្ណាពេលដែលអស់អសវិយៈទៅមានអ្នកថាអស់គ្រឿងសៅមង ពេលនឹងយើងអត់ធ្វើការជាមួយនឹងចិត្តទេចិត្តអត់មានតួនីតិទេគឺថាមានតែបញ្ញាតែម្ងឧទាហរណ៍ថាប្រពុតព្រះរំគូនៃយើងប្រងថាការដែលមានក្រុមគ្រួសារនឹងគឺជាចំណងប្រាំប្រការធំណាពួកយើងកំពុងតែជាប់ជំពះនឹងប្រពន្ធកូនម៉ែឪគ្រួសារនឹងពេលលឺអ្នកណានិយាយអញ្ចឹងបញ្ញារបស់យើងចាក់ធ្លុះអត់បានទេហីមិននិយាយអញ្ចឹងមនុស្សឯអាចអត់យកប្រពន្ធយកកូនអីអញ្ចឹងបានអីតបពូចហ៎គេក៏ប៉ុន្តែដល់ពេលយើងសមុជ្ឈេតអសវៈទាំងឡាយទៅនោះបញ្ញារបស់យើងឡើងខ្លោ ឃើញទាស់នៃចំណងទាំង5ប្រការហ្នឹងគ្រាន់តែឃើញខ្លាចក៏លេចឃើញនានាកាកូនហ្នឹងភ័យភ័យរឿងអីថាដូចយកចំណងមកចងខ្លួនឯងហ្មងបញ្ញាវាប្រាប់ហ្មងណាវាអស់ទៅអាសវៈហ្នឹងហ្មងបញ្ញាកើតនៅពេលហ្នឹងគឺអញ្ចឹងមានន័យថាទួលនីតិរបស់ចិត្តដែលពိုးពេញទៅដោយអាសវៈហ្នឹងលែងមកបាំងបញ្ញាបញ្ញាស្អីស្អីទាំងប្រមាណកើតឡើងទៅអស់គឺគេនិយាយមកដឹងខុសដឹងត្រូវហ្មងដឹងថាពាក្យនេះវាត្រូវពាក្យនេះវាខុសអីហ្មងឲ្យដោះស្រាយទៅតាមរបៀបនៃបញ្ញា បងខ្ញុំនិយាយឲ្យស្រួលថាដោយអត់មានចិត្តអីចឹងទេហ្មងណាវាអត់មានជាប់ចម្ពះអីហ្មងសល់តែបញ្ញាអាត្មាចង់ឲ្យបាសក់សង្កត់បន្តិចត្រង់ថាបញ្ញាវាមានលក្ខណៈរបៀបម៉េចដើម្បីបង្ហាញអំពីធម្មជាតិនៃបញ្ញាពេលដែលយើងស ாய் អារម្មណ៍ដឹងថាវាមកធ្វើការដោយមិនដាច់ឲ្យវាមានលក្ខណៈរបៀបម៉េចដើម្បីជាចំណុចសម្គាល់ធម្មជាតិបញ្ញាពេលដែលកើតនៅក្នុងសន្នានចិត្តនៃយើងបញ្ញាកើតមកពីបတ်ពិសោធន៍អ្វីៗដែលយើងបានធ្វើពីមុនមកយើងមានបတ်ពិសោធន៍យើងលើកឧទាហរណ៍ថា បាសនាចាយើងអត់ចេះដាំបាយក្រោយពេលត្រាស់ដឹងនៅតើអត់ចេះអញ្ចឹងបានអីអញ្ចេះព្រោះអត់ចេះដាំបាយតាំងពីមុនមកបិណ្ឌបាសនាជីរៀនតើបានចេះក៏ប៉ុន្តែសួរថាតើរបៀបដែលប្រពុតប្រាប់រំគក្នុងយើងត្រង់រៀបរាប់ថាបញ្ញាកើតមាននៅពេលដែលអសវៈខ័យញ្ញានអស់ទៅក្នុងគ្រឿងសៅมองរបស់ចិត្តបញ្ញាកើតមានបញ្ញាកើតមាននឹងចង់និយាយថាបញ្ញារបៀបមិនចង់និយាយថាបត់វិសោធទាំងឡាយដែលយើងបានចេះតាំងពីដើមមកលែងមានវិញឯង លែងមានស្អីដែលមកវិញពីព្រោះអាគ្រឿងរោមផ្សៃភ្លើងរឹតរួតដែលជាអសវៈនោះវាជ្រះអស់ទៅអញ្ចឹងអបញ្ញានោះវាឡើងធ្លោហ្មងវាគិតអីគិតតែជាមួយបញ្ញាចិត្តវាលែងម៉ោមបាំងហើយចោះឧទាហរណ៍ថាយើងជាបរិធម្មជនធម្មតាពេលយើងប្រើបញ្ញាវាបានអ្វីជាគោលដើម្បីថានេះជាបញ្ញានេះត្រូវរើសយកនេះត្រូវទម្លាក់ចោលដើម្បីឲ្យដឹងថាអ្វីទៅចាប់យកអ្វីទៅរុញចោលមានទៅរឿងប្រយោជន៍យកមកថ្លឹងជាមួយនឹងប្រយោជន៍ធ្វើអញ្ចេះទៅបានប្រយោជន៍ធ្វើអញ្ចោះទៅអត់ប្រយោជន៍ ខ្ញុំលើកឧទាហរណ៍ដោយរូបស្អាតចឹងសួរថារូបស្អាតប្រកាន់យកហេខ្ញុំចង់ការជារូបស្អាតបកគលជាអ្នកត្រាស់ដឹងលោកសាស្ត្រពីព្រោះថាស្អាតហ្នឹងវាអាចមានតម្លៃថានឹងត្រូវតែស្អាតមុខអ៊ីចឹងផងទៅដល់ទិដ្ឋមួយទៀតគេថាមុខអ៊ីចឹងមិនមែនស្អាតផងស្អាតរបៀបយើងហ្នឹងគឺស្អាតដោយសារចាត់ប្រកាន់ទេរោប្រយោជន៍មានឃើញទេណាមានបានប្រយោជន៍ណាដល់ពេលអ៊ីចឹងលោកមានមើលឃើញស្អាតมันស្អាតអីច្រមុះស្រួយអាស្រួយហ្នឹងផ្នែកយើងធំៗធំៗហ្នឹងចង្កាណខ្មៅអាខ្មៅហ្នឹងប៉ិនវាអាចមានចាត់ប្រកាន់ទៅជាមួយព្រោះអអស់ធៀបចិត្តไอហ្នឹងប៉ិនដល់ពេលរឿងសុខភាពហើយនឹងអ្នកអត់សុខភាពព្រះអង្ អ្នកដែលមានសុខភាពល្អហេតុអីល្អក្នុងន័យយើងល្អក្នុងន័យយើងល្អក្នុងន័យចិត្តទៅតោងចិត្តទៅប្រកាន់ប៉ុន្តែល្អក្នុងន័យព្រះរមន្តគ្រូល្អក្នុងន័យប្រយោជន៍ថាណែមនុស្សដែលមានសុខភាពនឹងមានប្រយោជន៍ច្រើនវាមិនសូវឈឺចាប់អង្គុយវិបាសនាឬក៏ធ្វើកិច្ចការដើម្បីជួយប្រយោជន៍សម្រាប់ខ្លួនសម្រាប់សង្គមរបស់ខ្លួនវាមានធម៌អពុលសម្រាប់ធ្វើជាងយកប្រយោជន៍ជាគោលអាមាទិយហោះឲ្យរឿងទីសុជីវធម៌នៅក្នុងជីវសាសខ្មែរយើងការជំរាបសួរ ការល right. no ើកដៃសម្ ريب សួរគឺជាការសាក់សោមណាស់ប៉ុន្តែបើនៅអឺរ៉ុបគេចាប់ដៃហើយគេថើបគ្នាផងបញ្ញាទទួលយកត្រង់ណាការដែលត្រឹមតែជំរាបសួរយើងថាសុំគេថាគេថើបគ្នាគេសុំអញ្ចឹងត្រង់ណារឿងស្ពះសួរហើយនឹងការដែលថើបគ្នានោះបញ្ញាចាប់ត្រង់ណាឲ្យដឹងថាមួយណាវាគួរសុំជាងវាគួរទទួលយកសុំសុំមិនសុំវាស៊ីសងទៅលើប្រយោជន៍ហ្នឹងបើរកប្រយោជន៍มันឃើញទាំងអស្ខ្នេទេធ្វើអីក៏បានដែរចាប់ដៃក៏បានស្ពះក៏បាន បើឧទាហរណ៍ថាអីជក់មាត់ជក់មាត់ថាអងឆ្លងរោគអាបើថាឆ្លងរោគទេអានឹងចាត់ទុកជាមិនសមតចោះចាត់ទុកជាអត់ប្រយោជន៍កុំធ្វើអញ្ចឹងប៉ិនបើគាត់ថាអីសាពះហើយនឹងចាប់ដៃយើងថាអីសាពះរបស់ខ្ញុំល្អជាងចាប់ដៃមិនល្អទេព្រោះមនុស្សយើងអញ្ចេះមនុស្សយើងចោះរកប្រយោជន៍អត់ឃើញផងវានៅក្នុងសេចក្តីប្រកាន់ទាំងឡាយតដាល់ដល់ពេលព្រះអង្គព្រះរមងគ្រូនៃយើងនឹងព្រះអរហមទាំងឡាយដែលព្រះអង្គបានត្រាស់ដឹងទៅ ព្រះអង្គមើលឃើញអ៊ីចឹងៗព្រះអង្គឬធន្ធូងខ្ញុំចង់និយាយថាព្រះអង្គឬធន្ធូងវាអត់មានសេចក្តីប្រកាន់អីនៅក្នុងនឹងផងព្រោះប្រយោជន៍មិនឃើញផងខ្លួនឯងចម្បះក៏មិនដឹងជាមានប្រយោជន៍ស្អីគេអ្នកចាប់ដៃក៏ររប្រយោជន៍អីមិនឃើញវាដោយតែគ្នាវាជាសជីវធម៌ក្នុងការរស់នៅមិនក៏យើងទៅថារបស់គេអក្រក់របស់យើងល្អដោយប្របេនីគេអ៊ីចឹងគេថាការដឹកនៅជាមួយគ្នាមុនទៅវាល្អមួយយ៉ាងដែរពីព្រោះយើងខ្លបបាននៅជាមួយគ្នាអ៊ីចឹងទៅដល់តែពេលយើងការយើងអីហើយអ៊ីចឹងទៅយើងមិនសូវឆ្លោះគ្នា ដល់ប្របៃនេះខ្មែរយើងថាអត់ទេបើមិនទាន់ឲ្យកាមមិនទាន់ឲ្យប៉ះគ្នាទេដល់ពេលយើងគិតពីប្រយោជន៍យើងឃើញថាគេមានប្រយោជន៍ជាងហើយមិនក៏យើងប្រកាន់ខ្លាំងម៉េះរបស់យើងសំបីតែយើងនិយាយបែបហ្នឹងក៏យើងនៅតែប្រកាន់ដែរហីមិនក៏ទៅនិយាយអញ្ចឹងប្រពុតព្រះព្រំគុននេះយើងប្រអង្គ្រាន់តែឲ្យកំណត់ដឹងទេមិនមែនឲ្យយើងលះបងទេគ្រាន់តែឲ្យកំណត់ដឹងថារឿងហ្នឹងគឺវាអញ្ចឹងប៉ិនបើយើងនៅទៅថែរក្សាប្របៃនេះរបស់យើងយើងយល់ថាមនុស្សគួរតែធ្វើអញ្ចឹងពិភពប្របៃនេះរបស់ ប៉ុន្តែដៅចិត្តមិនប្រកាន់យើងខំប្រឹងការពៀរអញ្ចឹងដែរក៏ប៉ុន្តែបើវាឆ្លោះឆ្លោយដល់ប្រការណាមួយទៅក៏ចាត់យើងអត់ប្រកាន់អញ្ចឹងបើតំលាប់មួយអាចផ្លាស់ប្ដូរបានគឺការដែលនោះនៅជាមួយគ្នាសិនវាបផ្សារជាងអាការដែលមិនតាន់ស្គាល់ចិត្តគ្នាឲ្យបើយើងយកខួរក្បាលយើងទៅពិចារណាបើមិនឃើញអញ្ចឹងប៉ុន្តែបើយើងប្រកាន់ប្របៃនេះវិញយើងឆ្លួរគ្នាងាប់រកប្រយោជន៍មិនឃើញព្រពុតព្រះព្រំគ្រូនៃយើងនឹងបកលត្រាស់ដឹងទាំងឡាយលោកយកប្រយោជន៍ជាគោលដូចចានបាយចានបាក់អញ្ចឹងបើសួរឲ្យលោកទៅយកចានបាយលោក សួរថាហេតុអីបើអ្នកឯងមិនប្រកាន់មិនក៏យកចានបាយទៅពីព្រោះប្រយោជន៍នៃការដែលកាន់ចានល្អនោះដាក់បាយបានហូបហើយយកចានបាយមកធ្វើអីហើយដល់ពេលអ្នកដែលយកដល់សិកដៃប្រកាន់គឺមួរមងថាបើអ្នកឯងមិនប្រកាន់មិនក៏ទៅយកចានបាយត្រង់ហ្នឹងទួតតែប្រើវញ្ញាធនៈភវនីឲ្យពណ៌ត្រូវមងថាដែលមិនប្រកាន់នោះមានន័យថាម៉េចត្រង់ហ្នឹងដែលថាភវនីបកប្រែថារសនៅជាមួយពួកសិង្ចឹងគិតយូរៗទៅវាពណ៌ត្រូវហ្នឹងហើយថារសនៅជាមួយអ្នកក្លារសនៅជាមួយដែរដោយស្វាកាន់ដូងចឹងមានរសនៅជាមួយអី ឬនៅ100ឆ្នាំក៏វាអាចបានពណ៌ទៅដែរដូចថាអត្តន័យនៃពុទ្ធសាសនាអូយើងក៏រົບប្រតិបត្តិតាំងពីម៉ែឲ្យបតតដូចគ្នាមក ហើយ birth crave ចញ្ជក់រសជាតិនៃពុទ្ធសាសនាអត់បានផងអានឹងប្រៀបដូចជាមនុស្សម្នាក់លួតចោលទៅក្នុងទឹកសមុទ្ររួចពាក់អាវផ្លៀងអញ្ចឹងណាចិត្តទាំងអស់មានប៉ះអីសូម្បីតែហាលនឹងសមុទ្រហ្នឹងគេថាមិនហាលប៉ះទឹកហ្នឹងអត់ប៉ះទេកាន់ពុទ្ធសាសនាដូចគេដែរប៉ុន្តែអត់ពាល់ត្រូវត្រង់ចំណុចហ្នឹងទៅប្រើបញ្ញាធនៈភិវនីដើម្បីពាល់ឲ្យត្រូវធន់ហ្នឹងហើយចេះតែប្រកាសប្រាប់កូនចៅតពូជតពងមោះថាអ្នកកំចល់សាសនាកំកបាត់សាសនា កុំក្បត់ប្របៃនីអីចឹងទៅប៉ុន្តែការដែលមិនក្បត់របស់ខ្លួននឹងដូចញោមទាហោថាស្វាអបដងអញ្ចឹងអញ្ចឹងនៅពេលនេះអាត្មាអាចកំណត់ថាបញ្ញាមានលក្ខណៈពីរយ៉ាងគឺមួយជាលក្ខណៈភ្លឺឆ្លោះទី2គឺជាលក្ខណៈកាត់ផ្ដាច់អ வை ហោថាលក្ខណៈភ្លឺឆ្លោះភ្លឺឆ្លោះមានន័យថា មេរាយើងចម្រើនបញ្ញាភិវនៈទៅគឺថានេះឲ្យប្រយោជន៍ច្រើនជាងនេះឲ្យប្រយោជន៍តិចធម្មតាប្រយោជន៍តិចនិងប្រយោជន៍ច្រើនមនុស្សនឹងទទួលយកប្រយោជន៍ច្រើនដូច្នេះមានន័យថាភ្លឺឆ្លោះក្នុងរឿងហ្នឹងមានលក្ខណៈជាភ្លឺឆ្លោះដល់ពេលភ្លឺឆ្លោះបានមានលក្ខណៈកាត់ផ្តាច់គឺចាប់យកឧទាហរណ៍ថាជាក់ដូចថាថាយើងដើរទៅវងវិញព្រៃកដាលព្រៃរំលងលងឹតឆឹងឆឹងយើងវងវិញកំពុងវងវិញនឹងដោយធៀបអវិជាវិរោធរឹតសណ្ដានរបស់យើងធ្វើឲ្យយើងវងវិញប៉ុន្តែដើម្បីរកផ្លូវចេញ គេមើលថ្ងៃថ្ងៃរះពីទិសខាងណាគេថាខាងនោះឯងគឺជាទិសខាងកើតដូច្នេះគេដាល់សម្ដៅទៅទិសខាងកើតដើម្បីចែងពីព្រៃមកវិញអញ្ចឹងទាកថាបញ្ញាមានលក្ខណៈពីរយ៉ាងគឺទី1មានលក្ខណៈភ្លឺឆ្លោះទី2មានលក្ខណៈកាត់ផ្ដាច់មានលក្ខណៈភ្លឺឆ្លោះហ្នឹងគឺថាអញ្ចឹងហើយដល់ពេលមានលក្ខណៈកាត់ផ្ដាច់ហ្នឹងគឺថា អើបើអញ្ចឹងហើយយកមកបើត្រូវហើយយកមកដូចឧទាហរណ៍វិញ្ញាណផ្លូវម៉េចហ្នឹងពេលវិងវិញនៅក្នុងព្រៃព្រៀបបីដូចជាអវិជារត់រត់សណ្ដានអត់ឲ្យដឹងថាខាងណាទិសខាងជើងខាងត្បូងខាងលិចខាងកើតទេដល់ឡពេលបញ្ញាកើតឡើងត្រាប់តែពេលព្រឹកឡើងមានថ្ងៃរះចេញមកពីទិសមកខាងយើងក៏កំណត់សម្គាល់ថា ទិសដែលថ្ងៃរះចេញមកគឺជាទិសខាងកើតហើយនឹងហើយគឺជាលក្ខណៈភ្លឺឆ្លោះនៃបញ្ញាដល់អាពេលដឹងថាទិសដែលមានថ្ងៃរះគឺជាទិសខាងកើតណានៅវិញលក្ខណៈទីទីកើតឡើងគឺថាតោះយើងចាប់ផ្ដើមធ្វើដំណើរទៅទិសនោះតែម្ដងព្រោះទិសដែលមានព្រះអាទិត្យរះគឺជាទិសខាងកើតហើយណាហើយលក្ខណៈសម្រាប់ចិត្តទៅនឹងគឺជាលក្ខណៈកាត់ផ្ដាច់ហើយណាបើប្រកាន់ទៅទិសដែលមានព្រះអាទិត្យរះមកគឺយើងដើរទៅលែងវង្វេងហើយអញ្ចឹងលក្ខណៈបញ្ញាមានពីររបៀបนึงជាលក្ខណៈភ្លឺឆ្លោះហើយនឹងលក្ខណៈកាត់ផ្ដាច់កាត់ផ្ដាច់ប្រកាន់ថាទៅទិស នឹងទៅគឺលែងពងវែងហើយគឺរកផ្លូវឃើញហើយបើដឹងថាកិច្ចការងារនឹងវាអត់ប្រយោជន៍ហើយអត់ប្រយោជន៍នឹងមានន័យថាពិចារណាទៅគឺភ្លឺឆ្លោះនៅក្នុងកិច្ចការងារនឹងថាអត់ប្រយោជន៍ឯងអត់ប្រយោជន៍ដល់អញ្ចឹង បដអត់ប <im sharing> ្រយ <im Bazassas> ោជន <im p -haltas> <imit så rails> ៍ហើយមានលក្ខណៈទីទីលក្ខណៈកាត់បាច់គឺថាអត់ធ្វើរឿងនឹងតែម្ដងគឺច្រានចោលកវត្តចោលទៅព្រោះវាអត់កើតប្រយោជន៍បដអត់ខ្លួនយ៉ាងលក្ខណៈនៃបញ្ញាគឺមានរបៀបពីរយ៉ាងហ្នឹងមួយគឺលក្ខណៈព្រឺឆ្លោះនៅក្នុងបញ្ហាហ្នឹងកិច្ចការងារហ្នឹងហើយពីរមានលក្ខណៈកាត់ផ្ដាច់ថាត្រូវធ្វើឬមិនធ្វើព្រឺព្រឺឆ្លោះហើយនឹងកាត់ផ្ដាច់ហើយយើងមានអីទៀតខ្ញុំថាបញ្ញាបែបបដិគុណរៀបរាប់ម៉េចហ្នឹងមនុស្សសម្គាល់បានលឿនណាពីព្រោះវាអត់ចំเปាក់ខ្ញុំធ្លាប់និយាយច្រើនដងច្រើនលើកច្រើន ពីព្រោះចិត្តកំពុងតែចម្ពាក់ពេលណាចិត្តកំពុងតែចម្ពាក់នឹងព្រៀបដូចជាជាតិស្រាដែលនៅក្នុងខ្លួនពេលណាយើងផឹកស្រាកាន់តែច្រើនឡើងខួរក្បាលរបស់យើងកាន់តែបង្វេងចិត្តរបស់យើងកំពុងតែចម្ពាក់រឿងអីគឺនាំដល់ធៀបបង្វេងក្នុងរឿងនឹងខ្ញុំលើកឧទាហរណ៍ថាមនុស្សចម្ពាក់នឹងរូបមនុស្សចម្ពាក់នឹងកូននឹងក្រុមគ្រួសារបើយើងនិយាយថាការយកប្រពន្ធយកកូនកាត់កូនកាត់ចៅបន្តគ្នានេះជាຕົកមនុស្សប្រកែកញាញចាប់អត់បានទេ ពុបញ្ញាចាប់អត់បានពុចាត់កំពុងអាចជពះហើយដល់ពេលយើងមកនិយាយថារូបមិនមែនខ្លួនយើងទៅទៀតមនុស្សកំពុងអាចជពះពងវាញគិតអត់ចាញ់ឯងក៏ប៉ុន្តែពេលអសវៈខ័យញ្ញាអស់ទៅនៃអសវៈនោះបញ្ញានឹងវាចាប់ធ្លូដឹងថានេះសនេះខ្មៅដូចតែធម្មតាអញ្ចឹងឬគេថាមានកូនជីវຕົកដឹងព្រ្លាមហងអាຕົកមែនវៃហើយអត់មានអីទៅចង់ទៀតទេពីព្រោះអីវាអស់គ្រឿងអសវៈនឹងទៅណាហើយដល់បញ្ញាដែលប្រតិគុណរៀបរាប់មកអញ្ចឹងបញ្ញាបដ្ឋជនចាប់ងាយបានណា ខ្ញុំលើកឧទាហរណ៍អំពីបញ្ញាដែលបែងចែកมันបានក្នុងរឿងជាប់ចម្ពះមួយឧទាហរណ៍គេនិយាយថាអ្នកយើងជាខ្មែរណាយើងមិនត្រូវស៊ីពាក់ខោអាវធម្មតាក្នុងពេលអាពាហ៍ពិពាហ៍ទេយើងត្រូវស្លៀកចររបាតចរអីចឹងទៅណាឃើញនឹងវិញប៉ិនណាសួរថាបើយើងដឹងចឹងហើយដល់ពេលយើងទៅវត្តយើងត្រូវតែស្លៀកខោស្លៀកខោខ្លីឬក៏ដាល់ស្រាតទៅយ៉ាងម៉េចមនុស្សដែលប្រកាន់និយាយអ៊ីចឹងទៀតការពិតมันមិនមែនអ៊ីចឹងទេយើងនៅតែស្លៀកតាមរបៀបរបស់យើងជាប្រពៃណីរបស់យើងប៉ុន្តែទៅដោយចិត្តมันប្រកាន់អាត្រង់ចំណុចហ្នឹងទល់យើងប្រើ បញ្ញាធនៈភវនីនឹងសម្ចឹងគិតរឿយៗៗៗបានយើងធ្លាក់ចូលទៅដល់ការរស់នៅជាមួយភវនីទតទៅដល់ធនៈថាការរស់នៅជាមួយបានចាត់ទុកជាភវនីអ្នកខ្លះសម្ចឹងគិតដែរសម្ចឹងគិតរកតាល្បិចសម្ចឹងគិតរកអីហ្នឹងថាខ្លួននឹងភវនីដែរ ភិវនីនឹងគឺថាតាល់តាល់ត្រូវធន់ហ្នឹងណាបើគេនិយាយអំពីសេចក្តីប្រកັນតើអ្នកចិញ្ចឹងភិវនីគិតទៅពណ៌ត្រូវថាអូប្រកັນគឺអញ្ចឹងឯងដូចថាហីកូនក្មេងមិនត្រូវហូបបាយមុនមនុស្សចាស់កូនក្មេងមិនត្រូវដើរអញ្ចេះតើចុះវាសុទ្ធតែជាការប្រកັນទាំងអស់ដល់ពេលយើងថាអានឹងជាការប្រកັນអ្នកទាំងអស់គ្នាថាចង្ចងច ිබ ុកច ිබ ាល់គ្នាថាអត់មានច ිබ ុកច ිබ ាល់ទេអត់មានច ිබ ុកច ිබ ាល់ទេប៉ុន្តែមួយរៀប ដើម្បីឲ្យវាមានប្រយោជន៍ក្នុងរឿងហ្នឹងថាណេះឲ្យវាមានសម្ដាប់ធ្នាប់បើវាអត់សម្ដាប់ធ្នាប់វាអត់ប្រយោជន៍វាខាតប្រយោជន៍រឿងចេះចេះចំណាយយើងវិញរៀបដល់ក្តីប្រក័នហ្មងណាដូចថាការត្រូវមានផ្លែឈើ36មុខខ្វះមួយមុខមិនបានអាននេះបាក់មែកបាក់ធាងកាន់មិនបានចេះចេះទៅជាមួយនឹងសក្តីប្រក័នបើក្រាន់តែរៀបចំ ពីព្រោះថាយើងធ្វើឲ្យមានសណាប់ធ្នាប់ទៅបើវារញ៉េរញ៉ៃពេកมันដឹងមុខมันដឹងក្រោយมันដឹងជាការរបៀបម៉េចរបៀបម៉េចបានឲ្យរកប្រយោជន៍និងមិនប្រយោជន៍វាអត់បញ្ហាទេប៉ិនវាចូលជាមួយនឹងសិក្ដីប្រកັນនេះម្បาะក្ហមមិនបានទេម្បาะសបានបានហត់ទៀនក្ហមមិនបានទៀនលើកមិនបានទូទាត់5សរសៃអីយាយដល់អានឹងឲ្យរឿងឆ្លួគ្នានោះអ្នកដែលអស់ទៅក្នុងអសវៈនឹងឬក៏ស្ដាងអសវៈអានោះឃើញចឹងលោកចេះតែញឹមលោកឲ្យញឹមញឹមលោកដឹងថាសិក្ដីប្រកັນកើតមានកម្រិតណា ចង់ចំណុចហ្នឹងដែរខ្ញុំនិយាយថាសេចក្តីប្រកັນដែលមាននៅក្នុងចិត្តកាន់តែខ្លាំងនោះដូចយកលិមួកមកស្រោចលើខ្លួនឯងចឹងណាបុគ្គលដែលស្រឡាញ់ខ្លួនណាស់ប៉ិនទៅធ្វើទុកសម្រាប់ខ្លួនសេចក្តីប្រកັນនៅក្នុងចិត្តកាន់តែច្រើនគឺមានន័យថាអសវៈវាពိုးពេញនៅក្នុងចិត្តកាន់តែខ្លាំងបើពိုးពេញនៅក្នុងចិត្តកាន់តែខ្លាំងតម្ណាទៅរនឫកហ្នឹងកាន់តែចិត្តពីព្រោះចិត្តសັດនៅក្នុងថ្នាក់ទីបហើយមនុស្សស្រឡាញ់ខ្លួនចង់ធ្វើប្រយោជន៍សម្រាប់ខ្លួនប៉ិនអោបទៅនៅសេចក្តីប្រកັນអោបទៅនៅការមនអភ័យចិត្តដែល ជាទៅក្នុងអសវៈនឹងអភ័យនឹងមានហ្មងណាអភ័យទោះដល់អ្នកដតីនឹងហ្មងណាដូចថាគេធ្វើខុសធ្វើអីនៅលើយើងនៅតែអភ័យបានអញ្ចឹងឧទាហរណ៍ថាខ្លួនធ្វើខុសហើយអត់ព្រមសុំទោសគេទេពីពួកអីពីពួកវាមានសិទ្ធិដូចប្រកັນមួយនៅក្នុងចិត្តខំបង្លែកកំាំងអានឹងអោបសិទ្ធិដូចប្រកັນតាអោបសិទ្ធិដូចប្រកັນគឺមានន័យថាធ្វើទោសសម្រាប់ខ្លួនឯងតាមនុស្សដែលមានគុណធម៌ខ្ពស់លោកប្រព្រឹត្តយ៉ាងហៃហ្មងអាការសុំទោសសំៃ បឋមខ្ញុំខឹមវាសនាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រូប្រ আ ងជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរមជាតិមនអ្នកស្ដាប់ជាទីគោរពរាប់អានការចូលខ្លួនមកសិក្សាប្រធพรដែលជាក្បួនខ្នាតចងក្រងអំពីដំណើររបស់ធម្មជាតិដើម្បីលុបបំបាត់ចម្ងល់ទាំងឡាយអំពីធម្មជាតិជុំវិញនៅខ្លួនយើងកិច្ចការដែលយើងបានប្រព្រឹត្តចំពោះប្រធพรនេះយើងនឹងទាញយកឲ្យបានជាប្រយោជន៍បានលុត្រាតែយើងស្គាល់អំពី អត uh, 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 ្តន័យទូទៅអំពីរឿងព្រះធរអត្តន័យទូទៅនៃពីកជាគុនលឹះគុនលឹះមានជាអាតបនបាទទៀនសលសធាជាដើមនឹងគោលការណ៍គ្រឹះសំខាន់សំខាន់ដូចជាគោលការណ៍នៃព្រះធរគឺហេតុកម្មផលតើហេតុជាអ្វីកម្មផលជាអ្វីការសិក្សានឹងសិក្សាតាមរបៀបណាជារបៀបជំនឿរបៀបបនស្រន់អំពីជំនឿมันអាចបកស្រាយអ្វីបានអ៊ីចឹងជាអាតយើងត្រូវ តែយល់ជាកੁੰលឹះកੁੰលឹះជាមុនសិន។តាមបៃទាញយកប្រយោជន៍អំពីកិច្ចប្រតិបត្តិរបស់យើងពីព្រោះថាតាមការលើតតគ្នាហើយខ្ញុំសង្កេតឃើញដែរថានៅក្នុងសង្គមខ្មែរយើងនោះប្រជាបរតប្រហែលជាជាង80%ទៅហើយគ្រប់ប្រតិបត្តិតាមព្រះធម៌នេះដែលជាកੁੰឡងនៃការត្រាស់ដឹងជាដំណើររបស់ធម្មជាតិដែលប្រពុតប្រាប់ក្នុងខ្លួនយើងប្រអងចងក្រងទុកឲ្យយើងសិក្សាដូច្នេះយើងត្រូវយល់អំពី កិច្ចការដែលប្រពុតប្រាំរមគ្រូនៃយើងដែលព្រះអង្គត្រាស់ដឹងនោះចង់ទុកឲ្យយើងនោះធ្វើអ្វីវាមានបញ្ហា២សំខាន់ថាតើព្រះធរជារឿងសិក្សាដើម្បីស្វែងយល់អំពីធម្មជាតិឬព្រះធរនឹងគឺជាអតិពលមហិទ្ធិឫទ្ធិដែលយើងគ្រាន់តែសោតបែបបងហើយអ្នកសោតនឹងអាចប្រោះទឹកប្រោះអីចឹងទៅវាមានអតិពលជាជួគវេសនាល្អទៅលើជីវិតមនុស្សនៅរបស់មនុស្សដែរឬអត់ត្រង់ចំណុចនេះគឺក្នុងនៃដើម្បីលោកបំបត្តិ នៅរលការគ្រប់ប្រតិបត្តិខុសកងហើយទៀញមិនបានជាប្រយោជន៍ក្នុងការខិតខំរបស់យើងតាមទស្សនៈរបស់ខ្ញុំខ្ញុំយល់ឃើញថាមុននឹងចាប់ផ្ដើមសិក្សាអំពីព្រះធម៌ឬក៏ចាប់យកព្រះធម៌ថាជាសាសនារបស់ខ្លួននោះណាតាមគំនិតរបស់ខ្ញុំខ្ញុំយល់ថាត្រូវតែសិក្សាអំពីពីជាគុណលឹះគុណលឹះនិងអត្តន័យជារួមដែលយើងត្រូវតែយល់ជាមុនសិនថាតើជាការបង្រៀនឬក៏ជាការបន់ស្រន់ដែលមានមហត្ថរិទ្ធយ៉ាងណានោះ យើងនឹងពិភាក្សានៅពេលបន្តិចទៀតនេះសូមអរគុណបាទសូមអរគុណហើយជាបន្តទៅនេះខ្ញុំក៏ចង់ជម្រាបសួរដល់លោកវាក្មិនទាំងពីរតតតទៅនឹងនយមន័យឬក៏អត្ថន័យនៃពាក្យប៉ុនហើយនឹងបាបនេះហើយជាដំបងនេះខ្ញុំសូមចង់ជម្រាបសួរទៅលោកកំពេចអំពីថាតើ ពីអត្តន័យនៃពាក្យប៉ុននេះវាមានអត្តន័យរបៀបមួយហើយឬក៏ថានិយមន័យនៃបោះពាក្យនឹងមានយ៉ាងម៉េចព្រោះមានបងប្អូនប្រជាពលរដ្ឋយើងតែតែលើកគិតថាប៉ុននឹងគាត់យល់ឃើញថាដែលទៅចូលកន្លែងប៉ុនមួយមួយនឹងគាត់ថាគាត់ធ្វើប៉ុនណៃគាត់ថាតែធ្វើប៉ុនដោយយើងមានជាប៉ុនភុំប៉ុនកឋិនទានឬជាប៉ុនចម្រើនប្រជជនប៉ុនអីគេជាការកថាគាត់ទៅធ្វើប៉ុនអញ្ចឹងសូមចាំឲ្យលោកជួយបកស្រាយអំពីថាអត្តន័យនៃពាក្យប៉ុនហើយនឹងបាទជាមួយគ្នាសូមជឿបាទបាទបាទសិតតែជាជំនួយដែល ចាំបាច់បើបសិនជាលោកប្អូនអ្នកសម្រាប់សព្វលមិនចង់សួរក៏ខ្ញុំបាទគិតថាលោកអ្នកស្ដាប់ប្រហែលជាចង់សួរដែរព្រោះអីរឿងបွန်រឿងបាបមិនជារឿងរបស់លោកអ្នកគ្រប់គ្រាប់គ្នារួមទាំងជារឿងរបស់ខ្ញុំដែរជាអ្នកនិយមពធផងដែរលោកអ្នកស្ដាប់ជាធម្មតាយើងធ្លាប់និយាយតែពីរឿងបွန်និងបាបបွန်និងបាបប៉ុន្តែជាមួយគ្នានឹងពាក្យបွန်និងបាបនេះវាមានពាក្យសំខាន់មួយទៀតគឺពាក្យថាអានិស័ង ជាធម្មតាអវ័យដែលយើងធ្វើដែលយើងសនមតថាប៉ុនចង់បានប៉ុននិយាយពីរឿងចង់បានប៉ុននោះយើងគិតច្រឡំជួនកាលលោកអ្នកនឹងអាចច្រឡំថាដែលយើងបានទទួលទ្របសម្បត្តិក្នុងជាតិនេះក្តីឬក៏ក្នុងជាតិមុខក្តីតាមទីក្តីប្រាថ្នារបស់លោកអ្នកនោះឬមួយក៏យើងបានយួបានស័កបានលុយបានកាក់រូបល្អអាយុវែងអាយុខ្លីអីនោះចំណុចទាំង lain នេះដែលជារឿងសੰភារៈនេះលោកអ្នកជាពុទ្ធ សណ្ឋានិកជនទាំងឡាយទាំងពួងគិតថារឿងនឹងឯងជារឿងដែលសណមដ្ឋថាបានបននោះគឺអ្វីៗដែលចង់បាននោះហើយបាននឹងថាបានបនហើយការពិតគូកបិចាយឲ្យដាច់អំពីពាកថាបននឹងអនិសង្ខតែនីយថាបនតបទៅនឹងសំណួររបស់លោកអូនអ្នកសម្រាប់សំណួរកម្មវិធីនេះ ខ្ញុំចង់បញ្ជាក់ថាអអ្វីដែលហៅថាបានប៉ុននោះដែលបងប្អូនអាចទទួលបានពីអំពីរបស់បងប្អូនទាំងឡាយជារៀងរាល់ថ្ងៃហ្នឹងរៀងរាល់ថ្ងៃដែលខ្ញុំធ្វើនោះអអ្វីអអ្វីដែលបានធ្លាក់ទៅក្នុងឌួងចិត្តរបស់បងប្អូននោះដែលជាជាកុសលនោះអអ្វីនោះដែលហៅថាបានប៉ុននោះគឺបានទៅលើចិត្តរបស់ឯងដូច្នេះកប3ជំរាបផងដែរអំពីពាក្យថាប៉ុននោះប្រែថាម៉េចប៉ុននោះជាពាក្យដែលប្រែថា បិញឬមួយបំពេញបងប្អូនលោកអ្នកដែលខំទៅធូប៉ុននឹងបានទីក្តីថាទៅបំពេញគឺបំពេញជាកុសលក្នុងดวงចិត្តរបស់បងប្អូនដូច្នេះតារាបណាដែលបងប្អូនបានធ្វើតាមកាយតាមវិចារនៅពិធីណាកិច្ចណាតាមផ្លូវប្រទោះហើយបងប្អូនអាចទទួលផលប៉ុននឹងភ្លាមភ្លាមតាមសេចក្តីពិចារណារបស់ខ្លួនឯងនឹងឲ្យដឹងថាតើចិត្តរបស់អាត្មាអញក្នុងពេលដែលធ្វើនេះ តាមពិតវាមានដល់ទៅ3លំដាប់បងប្អូនអ្នកដែលធ្វើបន់ទាំងឡាយគ្រប់បីជ្រាបថាផលល្អក្តីជាពិសេសចង់និយាយអំពីផលល្អពុទ្ធសំណួរត text ក្នុងបន់ចានជើងបាបលោកអ្នកដែលក្រាន់តែគិតថាទៅធ្វើបន់ជាអំពើជាកុសលណាស់មួយនោះការដែលទៅនឹងគិតនេះបងប្អូនបានផលមួយលំដាប់ទៅហើយដែលផលបន់នោះពីព្រោះការដែលគិតនេះគឺចិត្តអ្នកគិត ឯងផលដែលតេតតងទៅបានទៅលឿចិត្តនឹងហើយដែលហើយថាប៉ុនដល់បងប្អូនបានទៅធ្វើនោះក្នុងពេលដែលធ្វើនោះចិត្តបងប្អូនជ្រះថ្លាសប្បាយរីករាយនឹងអង្គើនឹងកិច្ចដែលបានទៅធ្វើនោះនឹងប៉ុននឹងបានមួយលំដាប់ទៀតខ្ញុំជាលំដាប់ទី2ខ្ញុំមិនបាច់ជំរាបជាបល័យជាអីទេដើម្បីឲ្យស្រួលយល់លំដាប់ទី3ក្រោយដែលបងប្អូនបានធ្វើហើយឧទាហរណ៍បងប្អូនបានធ្វើសាលាធ្វើពាហិរធ្វើកុតឬក៏ធ្វើកឋិន ទាំងឲ្យក្រោយមកទៀតអ្នកធ្វើតែងរលឹកនិខើញដល់អនុសាវរីយ៍ដែលបានធ្វើនោះធ្វើឲ្យចិត្តនឹងសបាយរីជរាយដូចនេះអ្នកទាំងបីលំដាប់នឹងលំដាប់ដែលគិតឲ្យជ្រះថ្លាសបាយនឹងធ្វើលំដាប់ដែលកំពុងធ្វើឲ្យសបាយរីជរាយនឹងទស្សនៈភាពដែលកំពុងធ្វើលំដាប់ទី3និខើញដល់អនុសាវរីយ៍ដែលបានធ្វើឲ្យរំភើបសបាយឡើងវិញលំដាប់ទាំងបីដែលហូរចូលទៅក្នុងផ្លូវចិត្តនេះឯងឲ្យដែលសន្មតហោតថាប៉ុន ចំណែកដែលមួយផ្នែកទៅនោះដែលជាប់គ្នាទៅជាមួយនឹងប៉ុននោះគេហៅថាអានិស័ងអាហ្នឹងក៏អាចឃើញក្នុងបច្ចុប្បន្នវិទ្យានឹងក៏មានឃើញចំណែករឿងប៉ុនដែរដែលខ្ញុំនិយាយពីប៉ុនប៉ុនមិញគឺឲ្យផលភ្លាមភ្លាមចឹងឯងតែនៅរឿងអានិស័ងនេះវាមានភ្លាមនិងមានមិនភ្លាមតែនៅវាជាប់ទៅជាមួយគ្នាហ្នឹងឧទាហរណ៍បងប្អូនធ្វើទៀនចិត្តល្អណាបើនិយាយតាម ហើយសុភៈដែលព្រះអង្គលោកទៅសួរព្រះអង្គនោះថាហេតុអីបានជាមនុស្សខុសគ្នាមានកាចមានស្លូតមានល្អអាក្រក់អាយុវែងអាយុខ្លីបញ្ញាល្ងងអីនោះគឺវាមានវិធីឆ្ងាយទៅទៀតខ្ញុំមិនមានឱកាសនឹងរៀបរាប់ឲ្យច្បាស់ពេកគ្រាន់តែចង់ជម្រាបថាអវ័យដែលទៅជាមួយនឹងดวงចិត្តនោះទៅជាប់គ្នាជាមួយនឹងចិត្តនោះអវ័យនោះហៅថាអានិសង ឥទិហរតាបងប្អូនធ្វើអំពើល្អជាច្រើនទៅរៀបតាទទួលផលល្អទៅរោសីកើតកាលវិលគុំសុខសប្បាយសេចក្តីផលិតផលជាសំភារៈឧទាហរណ៍ដូចជាថាមានផ្ទះសំដែងមានទ្រព្យសម្បត្តិមានសាក់មានយុះទាំងអស់ទាំងឡាយទាំងពួងនេះជាអានិសង ដែលផ្ជាប់ទៅជាមួយនឹងចិត្តជាកសលរបស់លោកអ្នកនោះឯងដូច្នេះខ្ញុំសូមត្រឡប់បញ្ជាក់សារជាថ្មីមកវិញដើម្បីឲ្យចាំនិងសម្ងូររបស់លោកអូនថាតើប៉ុនជាអ្វីទៅប៉ុននោះគឺជាអ្វីអ្វីដែលធ្លាក់ទៅក្នុងดวงចិត្តរបស់លោកអ្នកដែលកំពុងតែប្រព្រឹត្តដើម្បីសន្សំប៉ុននោះឯងឯចំណាយអ្វីដតេទៀតនោះມັນហៅថាប៉ុនទេគឺហៅថាអានិសង ប៉ុន្តែតើសំរុំជាចម្លើយទេលោកបងអូនបាទតែខ្ញុំនឹងគាំទ្រជាបន្តបន្តទៀតបន្តែរសារខ្ញុំជាប់នឹងសំរុំនេះដដែលដែរតែលោកខឹមមានស្នាដៃតែខ្ញុំគិតជាជំនួយឬក៏ការជួយឃើញយ៉ាងណាមួយផ្នែករបស់ក្នុងការបកស្រាយប្រកបបាទខ្ញុំគាំទ្រលើនោះដើម្បីសិក្សាអំពីពាកបុណ្យនិងបាបនេះហើយនឹងវិធីក្នុងការប្រព្រឹត្តក្នុងការធ្វើទង្វើដែលចាត់ទុកជាបុណ្យនិងបាបនេះឲ្យបានត្រឹមត្រូវ ជាបឋមយើងត្រូវយល់អំពីទួលនីតិរបស់ចិត្តសិនតើជាកន្លែងផ្ទុកអ្វីហើយធម្មជាតិនៃចិត្តនឹងវាមានសក្តិភពបែបណាផ្ទៃត្បិតតែយើងមិនដែលបានឃើញវាដូចជាវត្ថុទាំង lain ដែលយើងបានឃើញដោយភ្នែកក៏មិនមែនក៏ប៉ុន្តែចិត្តមានសក្តិភពរបស់វាច្បាស់លាស់ហើយវាមានអំណាចខ្លាំងណាស់ដែលសម្គាល់ថាខ្លួនយើងនឹងគឺចិត្តនឹងឯងផងទៅដូច្នេះការអប់រំឃុំក្រង ចិត្តបានលុត្រតែយើងស្គាល់ធម្មជាតិនៃចិត្តសัพភាពនៃចិត្តច្បាស់លាស់តើយើងដឹងថាតើទង្វើបွန်នឹងบาปនោះវាផ្ទុកនៅទីណាសัพភាពចិត្តបើយើងនិយាយតាមរបៀបបច្ចេកទេសឬក៏របៀបវិទ្យាសាស្ត្រវាគឺជាធមពុលវាជាធមពុលមួយយ៉ាងដែលមានអំណាចនៅក្នុងចិត្តរបស់យើងហ្នឹងប៉ុន្តែវាមានលក្ខណៈដែលយើងអាចនិយាយបានថាវាដឹងហ្នឹងណា មានប្រកបតដោយញញដល់អីនៅក្នុងនឹងណាប៉ិនសន្តានរបស់វាមានមានរបៀបដូចជាធមពុលដូចជាដែនដែឆក់អីយ៉ាងហ្នឹងណាយើងមិនអាចសង្កេតឃើញទេក៏ប៉ុន្តែមានបើយើងដាក់ក្បែរដែដូចតែទៀតវាឆក់បានអញ្ចឹងសន្តានរបស់ចិត្តមានសន្តានរបៀបហ្នឹងហើយកាលណាយើងមានចេតនាល្អឬក៏ចេតនាអាក្រក់អាចចេតនាហ្នឹងវាធ្លាក់ចូលទៅក្នុងចិត្តរបស់យើងហ្នឹងវាសន្សំបានជាអកុសលធម៌និងកុសលធម៌ កាលណាបំណងរបស់យើងជាបំណងល្អវាធ្លាក់កុសលធម៌ចូលទៅក្នុងហ្នឹងទៅបើសិនណាជាបំណងយើងជាបំណងអាក្រក់វាធ្លាក់អកុសលធម៌ទៅក្នុងចិត្តហ្នឹងទៅវាដ ाम ទៅនៅក្នុងធមពលនៃចិត្តហ្នឹងទៅសភាពរបស់វាអ៊ីចឹងអ៊ីចឹងបានខ្ញុំនិយាយខាងដើមថាដើម្បីសិក្សាប្រធพรគ្រប់ប្រតិបត្តិតាមប្រធพรយើងត្រូវស្គាល់ពាក្យជាកលលឹះនឹងដំណើរពិតជាមុនសិនដើម្បីឲ្យយើងអនុវត្តទៅទាញបានជាប្រយោជន៍ ពីកិច្ចប្រតិបត្តិរបស់យើងបើយើងស្គាល់សមធាននៃចិត្តរបៀបនឹងហើយឯកសារតិន្ន័យទាំងអស់ដែលយើងបានធ្វើវាផ្ដុកនៅទីនឹងហើយបានយើងចាត់ដើមអំពីដំណើរការរបស់វាដោយបងកំពេចគាត់មានប្រសាចចឹងថាមនុស្សពពែងកមៀធមាការពិតមនុស្សយើងបើយើងសរុបសិក្ដីឲ្យខ្លីមកថាអាចធ្វើសកម្មភាពតាមរូបភាព3យ៉ាងលក្ខណៈសន្តាន3យ៉ាងមានកាយមានវិចារនឹងមានចិត្តទាំង3នេះគឺចាត់ទុកជាសកម្មភាពហើយ ស <s> ម្បិតតែយើងអ្គុយស្ងៀមគ្រាន់តែយើងគិតនឹងក៏ຈັດតុកជាសកម្មភាពមួយទៅហើយដូច្នេះសកម្មភាពមួយវាត្រូវមានសកម្មភាពជាកុសលនិងសកម្មភាពជាអកុសលបើយើងផ្ដើមគិតឡើងផ្ដើមຈັດក្នុងខ្លួនយើងឡើងជាកុសលជាការពនប៉ងបៀតเบียนជាការចង់បានជាការមានញាជាអ្វីដែលរឹងត្អឹង វាធ្លាក់ធម្មជាតិធរអាក្រក់ដែលប្រពុតប្រាប់រំគល់នេះយើងថាគ្នាចិញ្ចឹមអាធរអាក្រក់នឹងវាតតសន្សំនិស័យជាមនុស្សអាក្រក់នឹងវាតតមិនងើយកុះបានហ្នឹងណាវាខុសគ្នាច្រើនឬតិចវាទៅតាមនិស័យដែលខ្លួនបានធ្វើហើយនិស័យដែលធ្វើនេះទៀតសារទោះបីជាបងប្អូនដឹងឬមិនដឹងយល់ពីធម្មជាតិនេះឬមិនយល់ដំណើររបស់វាគឺត្រូវតែអញ្ចឹងដូចខ្ញុំធ្លាប់និយាយថាកូនក្មេងទោះបីជាវាស្គាល់ភ្លើងឬមិនស្គាល់ភ្លើងធម្មជាតិ មិនបានដាក់គ្រួសឲ្យវាឡើយទោះបីជាបងប្អូនថាខ្ញុំមិនបានដឹងថាអ្នកធម្មជាតិអាក្រក់ឬក៏ល្អថត់នៅក្នុងចិត្តពេលដែលយើងផុតរលត់ក្នុងโลกនេះទៅគឺចិត្តនឹងហើយនាំយកទាំងទិន្នន័យល្អអាក្រក់ទៅចាប់ជាតិតាមដំណើរបស់កម្មអំពីនឹងដែលយើងបានសាងនឹងទៅតាក់តែងក្នុងជាតិមុខបន្តទៅទៀតឬមួយចិត្តយើងមានសੰដានមានសន្តាន ជាសត្វដេរាឆានគេហៅថាមនុស្សប៉ុន្តែចិត្តជាដេរាឆានោះមនុស្សដេរាឆាណោវិញទៅយងកំណើជាអបាយភូមិអីទៅបងប្អូនថាមិនដឹងមិនដឹងក៏ធម្មជាតិឥតមានលើកលែងណេះដល់ពេលបងប្អូនស្គាល់ដំណើរនឹងដំណើរនៃការកត់ត្រាដំណើរនៃការប្រព្រឹត្តរបស់ចិត្តដែលមានសន្តានបែបនឹងហើយទើបបងប្អូនអាចរៀបចំសកម្មភាពរបស់បងប្អូនឲ្យស្របជាមួយនឹងដំណើររបស់ធម្មជាតិនឹងមិនមែនថាទេរូបភាពទាំងអស់ អាចអូខេមើលឃើញថាជាទងវើប៉ុនមានជាអាចកាធ្វើសង្កទីនអញ្ចឹងទៅកាធ្វើប៉ុនភុំអញ្ចឹងទៅកាធ្វើកឋិនអីអញ្ចឹងទៅរូបភាពមើលឃើញជាប៉ុនប៉ុន្តែមិនមែនថាត្រូវតែបានប៉ុនទេពីព្រោះវាសំខាន់ទៅលើមនោមនោប្រពាំងកាមាធម្មាអអ្វីអអ្វីដែលយើងធ្វើជាសកម្មភាពទាំងអស់ហ្នឹងកាយវិការចិត្តហ្នឹងមានមនោទ្វាជាអ្នកដើរមុននេះជាភាសារបស់ព្រះរមគ្រូដែលប្រអង្គត្រាស់ដឹងអំពីដំណើររបស់ធម្មជាតិនៅក្នុងខ្លួនយើងពេលដែលផ្តុកអឯកសារយ៉ាងម៉េចយ៉ាងម៉េច គឺវាស៊ីសងទៅលើមនោទវានឹងហើយកាលណាចេតនារបស់យើងល្អយើងអត់ទាន់ទាំងបានធ្វើអ្វីផងដោយបង្ពេចគាត់មានប្រសាសន៍មិនអញ្ចឹងវាបានបොននឹងវាបានជាកុសលធម៌ធ្លាក់ទៅក្នុងចិត្តមកសាទៅឲ្យចិត្តនឹងហើយជាណែនាំទៅយងកំណត់ថ្មីទៅទៀតហ្នឹងហើយអ្វីអ្វីដែលយើងចាត់ទុកថាជាបොនតាមការភ័នច្រឡំរបស់យើងមិននឹងមានថារូបស្អាតអាយុវែងគ្រឿងសំភារៈនៅជុំវិញយុស័កដែលកើតមក វាគ្រាន់តែជាផលអំជាអានិសងជាវិបាកនៅក្នុងទង្វើរបស់យើងទេពុំមែនជាចេតនាដែលយើងត្រូវតប្រាថ្នានោះទេកាលណាយើងប្រាថ្នាយើងគិតមើលៗថាតាមមโนថត់ធွာឱ្យចូលវាថត់ធွာអកុសលធွာគឺលោភៈធွာមិនមែនថត់ចូលធွာល្អទេអញ្ចឹងបងប្អូនត្រូវត្រួតពិនិត្យជាប្រចាំអំពីសក្តិភាពនៅក្នុងចិត្តពេលដែលយើងកំពុងតែធ្វើកិច្ចការអ្វីមួយមិនមែនថាយើងលួចធ្វើក្របមុងក្របភួយឱ្យគ្មានអណាដឹង ឬក៏អ្នកណាខ្លះនោះថាទោះបីជាយើងក្របមកក្របភួយក៏ដោយទេវតានៅឋានលើប្រອង់ដឹងទាំងអស់តាសភៀបតាមដំណើររបស់ធម្មជាតិពិតនោះវាចង់ដែរអត់ព្រះបរមគ្រូនៃយើងប្រອង់ត្រាស់ដឹងទៅវាមិនឃើញធម្មជាតិនោះបែបនឹងអស់ដូច្នេះបានជាប្រອង់ប្រើពីមួយទៀតជាកូនលឹះនោះថាសិទ្ធិជ្រះឆ្លានោះមានន័យថាក្រៅដែលពីសិក្សាអស់ទៅវាលែងជា ឬមិនជឿនឹងទៅគឺវាច្បាស់ការជាសធាច្បាស់ថ្លាអញ្ចឹងបងប្អូនត្រូវទួតផលិតមើតំហុំនៃប៉ុនដែលយើងបានទទួលទៅក្នុងចិត្តណាខ្ញុំប្រើពាក្យថាតំហុំទៅចោះតាមពិតគឺប្រើពាក្យថាកំឡាំងនៃប៉ុនអីចឹងទៅចោះมันមិនមែនដោយសារចំនួនដែលយើងបានធ្វើទេឧបមាថាបើខ្ញុំដាក់លុយ100ទៅក្នុងបាតលោកឬក៏ធ្វើប៉ុនស្អីអ្នកផ្សេងដាក់100វាបានប៉ិនគ្នាមិនទេសកម្មភាពនៃចិត្តដំណើរការកត់ត្រានៃចិត្ត ដំណើររបស់ធម្មជាតិវាមិនដូចនេះឡើយវាស៊ីសងទៅលើអំណាចនៃចំនួនខ្ញុំសូមអសេរសំរាប់កាត់លោកថងនឹងបន្តិចដែលលោកថាការធ្វើបនមានថាយើងដាក់100ដាក់អីទៅបានប្រហែលប៉ុណ្្នឹងទេត្រង់ហ្នឹងវាតតងទៅក្នុងបនហ្នឹងវាមានភ្ជាប់ទៅនឹងគៀថាវាមាន3ក្រថាធ្វើបនធ្វើទៀនធ្វើបនទៅតាមសធាហើយពួតបអស់សាទយើងយល់ឃើញថាអាធ្វើបនទៅតាមសធាហ្នឹងក៏យល់ឃើញថាបើគាត់មានទ្រព្យសម្បត្តិតិចក៏ធ្វើតិច មានទ្របសម្បត្តិច្រើនគាត់ធ្វើច្រើនប៉ុន្តែតាមការបកស្រាយរបស់លោកនៅក្នុងពុទ្ធសាសនាហ្នឹងគឺជាការជ្រះថ្លានៅក្នុងចិត្តរបស់ខ្លួនបានន័យថាចិត្តហ្នឹងជាទួរនៃចេតនារបស់បុណ្យហើយដែលលោកកឹមពេជ្របានថាបកស្រាយថាបើយើងធ្វើបុណ្យភ្លាមយើងនឹងបានភ្លាមបានទៅដល់ចិត្តរបស់យើងហ្នឹងយើងសប្បាយនឹងធ្វើបុណ្យហ្នឹងអញ្ចឹងសូមឲ្យលោកជួយបញ្ជាក់ថាការដែលធ្វើបុណ្យតិចបានតិចធ្វើបុណ្យច្រើនបានច្រើននេះទៅតាមពុទ្ធសាសនាវាយ៉ាងម៉េចដែរបាទធ្វើបុណ្យតិចបានតិចធ្វើបុណ្យច្រើនបានច្រើននឹង we see song ទៅលើមโนទ្វាននឹងចេតនារបស់បុគ្គលនឹងដល់កម្រិតណាជួនកាលគាត់មានលុយដល់500រៀលទេប៉ុន្តែគាត់ហ៊ានរំលែក300រៀលយកទៅជុលប៉ុនសួរថាកម្លាំងនៃសេចក្តីជ្រះថ្លារបស់គាត់ក្នុងការធ្វើទានមួយនឹងសួរថាអំណាចនៃសេចក្តីលះបង់អំណាចនៃឌួងចិត្តក្នុងការកាត់ទ្របសម្បត្តិរបស់ខ្លួនទៅធ្វើទាននឹងវាមានអំណាចខ្លាំងកម្រិតណាបើមានបុគ្គលមួយទៀតមានលុយ10000ដុល្លារហើយគាត់ហ៊ានធ្វើ10000 ស្មានតែជាធម្មជាតិនៃចិត្តហ្នឹងគាត់ថត់នៅក្នុងចិត្តហ្នឹងនៅធម្មជាតិបនហ្នឹងនៅធម្មជាតិកុសលធម៌ហ្នឹងបានស្មើនឹងបុគ្គលដែលមានអំណាចក្នុងការតាំងចិត្តក្នុងការធ្វើទៀនហ្នឹងដល់កម្រិតរហូតដល់លះទ្រព្យសម្បត្តិរបស់ខ្លួនជាមគ្គដារគឺមានន័យថាគាត់មាន500គាត់លះជាង300សួរថាអំណាចនៃចិត្តហ្នឹងវាមានកម្រិតណាអញ្ចឹងកុសលធម៌ដែលធ្លាក់ទៅក្នុងចិត្តនោះ យើងមានកម្រិតទៅតាមនោះត្រង់នឹងឲ្យដល់ខ្ញុំនិយាយថាសិក្សាអំពីដំណើរធម្មជាតិដើម្បីរៀបរយសកម្មភាពធ្វើទានធ្វើបន់របស់យើងឲ្យស្របជាមួយនឹងធម្មជាតិពេលដែលយើងចេញកម្លាំងហើយយើងទាញបានជាប្រយោជន៍ខ្ញុំលើកឧទាហរណ៍មួយនៅក្នុងពីចំនួនប្រពុតសំដាយនោះព្រះអង្គមានរបៀបបង្ហាញមិនដឹងជារឿងប៉တ်ឬក៏រឿងមិនប៉တ်ទេក៏ប៉ុន្តែជារឿងមួយដែលគេនិយាយអំពីរឿងនេរីកំសត់មួយនោះដែលគាត់មានចិត្តចង់បោជាព្រះចិត្តដៃដែលគេបញ្ចុះព្រះសេរីរកធិប នាងរកការអីទៅបោជាមិនបានដែលគេសពគ្រប់នោះគេបោជាតាមផ្ការភីនៃលុយដែលគេអាចទិញបានអីចឹងទៅនាងនឹងគាត់អាចមានលុយមានអីទិញគាត់មានតកការរងអំណាចចិត្តដែលតាំងចិត្តក្នុងការធ្វើទៀនធ្វើសីក្តីបោជាគោរពរដ្ឋរបတ်ហ្នឹងអំណាចនៅទឹកចិត្តដែលខ្លាំងបរិស័ទនោះធ្វើឲ្យនាងនឹងបានអានិសងខ្ពស់រហូតដល់គេហៅថាសាមីទៀនសុខថានេះយើងឆ្លោះបញ្ចាំងក្នុងពេលបច្ចុប្បន្ន សូថាប្រពុទ្ធសាសនាឬក៏ព្រះធរមានលក្ខណៈណាកេងប្រវាញ់ដើម្បីឲ្យមនុស្សធ្វើឲ្យបានច្រើនមកដែរដល់យើងថាសាប់ថ្ងៃហ្នឹងថាអូយធ្វើបន់ឲ្យធុំមកធ្វើកឋិនឲ្យធុំមកហែចូលមកអីមកសូថាឥឡូវបើជាអាចារ្យវត្តឬក៏ជាយាយជីឬក៏ជាដល់លោកសំងតាចាស់ពេលណាប្រអងកាន់ក្បាលមីក្រូប្រអងថាណែខ្ញុំជូនកឋិនទៅលោកអាចារ្យដំណែសូថាមនុស្សទ្វារបស់បកុលដែលកំពុងតែនិយាយនោះគាត់កំពុងតែថតថតអី ថតធွာលពភាក់ចូលទៅក្នុងខ្លួនគ្មានណណាដឹងជាងខ្លួនគាត់ទេពីព្រោះថាបොនតាមដំណើររបស់ធម្មជាតិដែលប្រាប់ដល់គូនៃយើងប្រអងត្រាស់ដឹងនោះគឺវាស៊ីសងទៅលើអំណាចនៃការតាំងចិត្តក្នុងការធ្វើល្អហើយនោះទេវាមិនមែនសម្ដៅទៅដល់វត្ថុដែលនៅជុំវិញខ្លួននឹងទេត្រង់កន្លែងហ្នឹងបងប្អូនអ្នកក្រទ្របសម្បត្តិទាំងឡាយអាចនឹងធ្វើបොនប្រសើរល្អថ្លៃថ្លាជាងអ្នកមានទ្របសម្បត្តិទៅទៀតផងហើយបើបក្កុលមួយ ដោយជាព្រះសង្ឃឬក៏លោកតាអាចារ្យដូនជីណាគាត់កាន់ក្បាលមីក្រូហើយគាត់តាំងចិត្តក្នុងការអំពីអូននៀវដើម្បីឲ្យគេមកធ្វើប៉ុនក៏ថាមកធ្វើប៉ុនយ៉ាងចាស់ឲ្យគេចំណាយថុនធានទ្រព្យសម្បត្តិរបស់គេដើម្បីជាប្រយោជន៍របស់ខ្លួនគាត់ណាដែលគាត់មានបំណងនឹកឃើញថាបើអញដាក់ឈ្មោះគេនៅលើប៉ុននៅលើស្លាកកឋិននឹងដាក់ឈ្មោះគេអាយដាមអីយ៉ាងគេមិនទាន់ដល់អាយដាមក៏បញ្ជើបបញ្ជោគេដើម្បីឲ្យគេចូលប៉ុនក្នុងមនុធារបស់គាត់ណាថាតើគាត់គិតយ៉ាងម៉េច មនោទ្វាវាបានថត់នៅអកសលធគឺធွာលោភៈទៅក្នុងចិត្តហើយគាត់ខំធ្វើកម្រិតណាស់ក៏ហើយទីបំផុតវាមិនបានកក់សលធធ្លាក់ទៅនៅក្នុងចិត្តសម្រាប់ជាទីនាំយើងទៅចាប់ជាតិនៅកន្លែងល្អឬក៏ទីខ្ពស់ឯណានៅជាតិក្រោយទីបំផុតខំប្រឹងធ្វើមកកំណសម្រាប់ដល់ពេលចតតិវាទៅកន្លែងអបាយភូមិដោយសារអីយើងជាមនុស្សដែលសន្សំធွာអក្រក់នឹងអកុសលធွာនៅក្នុងចិត្តហើយខ្ញុំសូមនិយាយបន្តិចពីរឿងការតាំងចិត្តក្នុងការធ្វើអក្រក់វិញអក្រក់ក៏ដូចគ្នា សូខថាយើងស្លាប់មនុស្សម្នេញស្លាប់សัตว์មួយឬក៏ស្លាប់សัตว์តូចសัตว์ធំអីមួយឬក៏បងធ្វើអក្រក់រឿងអីមួយយើងលើកពីការស្លាប់ចោះពីងាយនឹងធ្វើការប្រៀបធៀបឧបមាថាបើយើងស្លាប់សម្ោចមួយស្លាប់មរណមួយស្លាប់ជ្រូកមួយស្លាប់គោមួយសូខថាបាបប៉ុណ្ណឹងគ្នាសម្រាប់ការពិបាកបញ្ញុលឬក៏មនុស្សដែលមានសមត្ថភាពបញ្ញុលគេថាអើស្លាប់មួយបាបប៉ុណ្្នឹងតែគ្នាណា ការប៉ុតទៅវាមិនបੰងគ្នាទេវាស៊ីសងទៅលើអំណាចនៃសេចក្តីសហាវពីក្នុងចត្តការតាំងចាត់ឋានយើងនឹងសំឡាប់បណ្ណាអាការដែលតាំងខ្លាំងក្នុងហើយវាជ្រោចនៅអកុសលធម៌ លះចូលទៅក្នុងភពវាំងកចិត្តរបស់យើងសន្សំជាសត្វដែលសាហាវសាហាវដែលតែចិត្តក្រោយនឹងវិចិត្តតិទៅនៅក្នុងអបាយភូមិគឺសត្វសាហាវនៅតែវាមិនបានយងកំណត់ជាមនុស្សខ្ញុំសូមនិយាយ man ទីក្នុងករណីដែលលោកថាជាចេតនារបស់ចិត្តតាំងចិត្តក្នុងការធ្វើអំពើអាក្រក់ហេតុលោកនិយាយពីហឺការសម្ឡាប់សត្វសម្ឡាប់អីប៉ុន្តែយើងសង្កេតឃើញនៅក្នុងសង្គមយើងការធ្វើមនុស្សធម៌យើងឃើញថាការសម្ឡាប់ខ្លះគ្រាន់តែដូចជាចាក់សម្ឡាប់ឬក៏វាជាសម្ឡាប់ទេប៉ុន្តែយើងឃើញអំពើសម្ឡាប់ខ្លោចឧទាហរណ៍ កាត់ក្បាលកាត់ដៃកាត់ជើងឲ្យសាល់តัวខ្លួនណាតើនឹងជាចេតនានៃកម្លាំងទីចောင်းសំឡាប់មួយខុសគ្នាពីការសំឡាប់ពូជីវិតវាស្លាប់ដូចគ្នាប៉ុន្តែរបៀបសំឡាប់វាខុសគ្នាមាននានាទៅស្ទងធម្មជាតិធននៅក្នុងចិត្តអ្នកសំឡាប់បានទេយើងពីក្រៅគ្រាន់តែស្ទងស្ម ਾਨ ស្ម ਾਨ ទេមានតែបកគលដែលសំឡាប់នឹងដឹងតែម្ងប៉ិនដូចយើងអាចស្ទងស្ទងពីក្រៅទៅស្ម ਾਨ ស្ម ਾਨ ប្រហែលជា ខណ្ឌវិថាដូចថាខុសកោគ្លោខុសខំឯងទីទួចចឹងណាប៉ុនយើងអាចស្មានដឹងថាមានលក្ខណៈមួយនោះសំឡាប់ដូចគ្នាតែមានលក្ខណៈសាហាវឌួងចិត្តបុគ្គលដែលសំឡាប់នឹងគឺវាច្រូចនៅអកុសលធម៌ទៅក្នុងប្រវាំងកចិត្តខ្លាំងណាស់បុគ្គលមួយទៀតគាត់ជួនកាលគាត់អាចនឹងសំឡាប់ដែរសំឡាប់ជួនកាលអ្នកខ្លះស្ទើរតែពាកហៅថាសំឡាប់សង្គ្រោះទៀតផងនៅក្នុងសមរភូមិដែលយើងឃើញមើលទៅថាមនុស្សនឹងຕົកទៅវាស្ថិតនឹងតៃនឹងតៃខ្លាំងមែនទែនណាយើងអាណិតណាស់យើងទៅជាបាញ់សំឡាប់ដើម្បីឲ្យគាត់ សួរតកាសម្រាប់បែបហ្នឹងវាវាបានអីមកវិញយើងស្ទងក្នុងចិត្តយើងយើងដឹងណាហើយចុះគេសួរថាហេតុអ្វីបានគេថាសម្រាប់ឪពុកម្តាយឯងហ្នឹងបាបខ្លាំងណាស់សម្រាប់ព្រះអរហន្តឬក៏ធ្វើឲ្យព្រះអរហន្តចេញឈាមឬក៏បំបាយបំបាក់សងអីមានទោសធ្ងន់ណាស់មានន័យថាអកុសលធោះធ្លាក់ចូលទៅក្នុងចិត្តខ្លាំងណាស់យើងស្ទងតែចិត្តយើងដឹងណាសួរថាហេតុបានស្លាប់អនហ្នឹងបាបខ្លាំងម្ល៉េះយើងស្ទងតែចិត្តក្នុងខ្លួនយើងដឹងណាយើងសួរថាបើស ማ យស ማ យស្លាប់ដឹងងាយយើងលុកដែរគ្មាន ដល់ពេលចង្ហិតហេចង្ហិតរឿងញីញွာតិចណាហេចុចតិចដែរដល់ពេលគូហ៊ីគូរឿងធំណាដល់ពេលចិត្តយើងហ៊ានសម្រាប់ដល់ម៉ែឪរបស់យើងហើយសួរតែក្នុងធម្មជាតិនៃចិត្តនោះវាជ្រូចអាធម្មជាតិសាហាវនឹងខ្លាំងយ៉ាងណាទៅក្នុងភពវង្វេងកចិត្តនោះសួរថាបើវាជ្រូចមកដងយ៉ាងនឹងតទៅហើយសួរតែទៅរក ហើយតាមសកសួរឯណាទៅចាត់បានកំណើចចិត្តក្រោយនឹងវាមានតែទៅអបាយភូមិពីព្រោះចិត្តនេះវាជាចិត្តអបាយភូមិនឹងឯងជាចិត្តសັບទៅឋិតនៅក្នុងអបាយភូមិសັບដេរជានឹងឯងដល់ពេលយើងស្គាល់ពីដំណើរបស់ធម្មជាតិបែបនឹងហើយបានជាយើងត្រូវសំអាតចិត្តរបស់យើងឲ្យធ្លាក់នៅកុសលធម៌អញ្ចឹងវាមិនសំខាន់ទៅលើសੰភារៈជាគ្រឿងដែលគេអាចមើលឃើញជាពិសេសគឺបុគ្គលបតថជននិងបុគ្គលមិនសូវសក្សា អាចមើលឃើញគាត់ថាអូជាគ្រឿងលំដាប់ធំណាស់ប៉ុនគេធំតែសំខាន់បំផុតគឺក្នុងดวงចិត្តនេះជាច្បាប់ធម្មជាតិដំណើររបស់ធម្មជាតិដែលប្រះបរមគ្រូប្រអងត្រាស់ដឹងអញ្ចឹងសូមកុំតូចចិត្តថាយើងកើតមកជាកូនអ្នកក្រអីមិនបានធ្វើប៉ុនមិនបានធ្វើទៀនគ្រាន់តែយើងតាំងចិត្តម្ដងហើយម្ដងទៀតក្នុងការធ្វើទៀនប៉ុន្តែយើងមិនអត់មានលុយធ្វើក៏វាបានប៉ុនប៉ុនព្រោះវាថាប៉ុនមានទេកុសលធម៌ធ្លាក់ចុះទៅក្នុងប្រវាំងចិត្តណ៎ឃើញទេ ឲ្យយើងយល់ពីដំណើររបស់ធម្មជាតិនឹងយើងនឹងឃុំក្រងសកម្មភាពរបស់យើងដើម្បីទាញយកប្រយោជន៍ពីកិច្ចប្រតិបត្តិបានហើយសូមអរគុណបាទសូមអរគុណហើយជាបន្តមកទៀតដែរខ្ញុំក៏ចង់មានសំណួរជម្រាបទៅលោកកំពេចដែរទាក់ទងទៅនឹងរបៀបនៃការធ្វើបន់ហើយនឹងសេចក្តីប្រាថ្នារបស់អ្នកធ្វើបន់ហើយដោយខ្ញុំបានជម្រាបខាងដើមយឹងថានៅក្នុងរវាងនៃការធ្វើបន់យើងឃើញមានគៀថានិវធ3 ធ្វើបොនធ្វើទៀនធ្វើបොនទៅតាមសទ្ធាប៉ុន្តែការធ្វើបොនរបស់ពុទ្ធបរិស័ទយើងម្នាក់ៗតែងតែមានសេចក្តីប្រាថ្នាការប្រាថ្នារបស់ខ្លួនហ្នឹងគឺប្រាថ្នានឹងបច្ចុប្បន្នជាតិ បច្ចុប្បន្នជាតិនៅក្នុងជាតិដែលកំពុងមានជីវិតហើយក៏ប្រស្នាទៅក្នុងគេថាអនាគតជាតិបរៈលោកទៅលោកខាងមុខហើយលោកជាតិក្រោយនឹងវាចាប់ជាតិទៅត្រូវបបាយបានមានទ្រពសម្បត្តិបើក្រុមគ្រួសារប дый ប្រពន្ធដែលស្រឡាញ់គ្នាទៅឲ្យជួបជុំគ្នាទៀតអានេះជាសេចក្តីប្រស្នាមួយរបស់ពុទ្ធបរិស័ទក្នុងការធ្វើបុណ្យប៉ុន្តែតាមការបកស្រាយរបស់លោកដោយជានិយមន័យនៃបុណ្យគឺថាពេញឬបំពេញឬក៏ធ្វើបុណ្យកើតបានដល់ចិត្តខ្ញុំថាពុទ្ធបរិស័ទបើសិនជាយល់ឃើញថាការធ្វើបុណ្យបានត្រឹម ចិត្តទេប្រហែលជាមិនសូវទេពួកខ្ញុំឃើញការพัฒนาមួយមួយพัฒนาឲ្យមានសោលទ្របសម្បត្តិមានលុយវិឡាឡានកូនចៅកំអុយបាយបាក់គ្នាណាសិតជីសេចក្តីប្រាថ្នាមួយតើលក្ខណៈនៃការប្រាថ្នាឲ្យរបៀបធ្វើបន់យ៉ាងនេះតើទៅតាមអត្ថន័យន័យថាការធ្វើបន់បានដល់ចិត្តនោះសូមឲ្យលោកជួយបកស្រាយម្ចាស់នឹងអត្ថន័យនេះបាទបាទបាទជាការសំរុំណាស់ដើម្បីខ្ញុំមានឱកាសនឹងពំពេញបន្ថែមទៀតអំពីរឿងបន់នេះទៀត ជាធម្មតាដូចខ្ញុំបានជម្រាបខ្លះខ្លះមកហើយតែយើងបងប្អូនលោកអ្នកស្ដាប់តែនៅចន្លំផលពីរឿងបុណ្យនិងអានិសង្ឆ្គហើយលើកពីនឹងទៅទៀតលោកអ្នកដែលខំព្យាយាមថាថាធ្វើបុណ្យធុពបុណ្យនឹងគឺសម្ដៅអានិសង្ឆ្គហ្នឹងឯងច្រើនជាងគឺសម្ដៅតរប់សម្បត្តិសម្ដៅស័កយុសម្ដៅរូបរាងកាយស្អាតអាយុវែងអាយុខ្លីទាំងអស់នេះខ្ញុំបានជម្រាបមកសាររួចហើយថាជាអានិសង្ឆ្គលោកអ្នក ការព្យាយាមក្នុងកិច្ចប្រតិបត្តិពធដែលថាគោរពតាមផ្លូវពុទ្ធសាសនានេះគឺភិក្ខ្រចរើនដាច់ខាតគឺសម្ដៅរអានិសំនេះឯងសេចក្តីអំពាវនាវរបស់អង្គការបណ្ដោះបណ្ណានឹងអភិវឌ្ឍធីឌីអូដោយសារអង្គការយើងជួបពិបត្តិផ្នែកហិរញ្ញវត្ថុសម្រាប់ជួយវិទ្យុផ្សាយអង្គការយើងសូមអំពាវនាវដល់សបអរជុននិងបងប្អូនមិត្តអ្នកស្ដាប់ ដែលបានគាំទ្រកម្មវិធីផ្សាយសូមមេត្តាជួយឧបត្ថម្ភជាថវិកាទោះតិចក្ដីច្រើនក្ដីតាមសទ្ធាព្រោះរយៈពេលកន្លងមកអង្គការយើងពុំតែបានទទួលថវិកាពីបណ្ដាប្រទេសណាទេគឺបានតែពីសប្បុរសជនខ្មែរមួយចំនួនតែប៉ុណ្ណោះ អង្គការយើងសង្ឃឹមថានឹងមានសប្បុរសជនជួយឧបត្ថម្ភដល់កម្មវិធីដើម្បីដំណើរការផ្សាយបន្តបើបងប្អូនមានបំណងជួយឧបត្ថម្ភដល់កម្មវិធីយើងសូមទំនាក់ទំនងតាមអាសយដ្ឋានផ្ទះលេខ 61A ផ្លូវ608សង្កាត់បឹងកក់២ខណ្ឌទួលគោករាជធានីភ្នំពេញឬតាមទូរស័ព្ទលេខ012 88 33 49 នឹងមួយខ្សែទៀត012 188 54 40សូមអព្រះគុណនិងសូមអគុណគឺសម្ដៅរអានិសង្ឃនេះឯងប៉ុន្តែការនេះມັນជាខុសឆ្គងអីទេសូម្បីអ្នកដតេណា ដែលក្រៅពីពុទ្ធសាសនាក្រៅពីខ្ញុំសូមកាត់លោកទៅនឹងបន្តិចពុទ្ធបរិស័ទយើងប្រហែលជាពិបាកនឹងពាក្យអានិសងហ្នឹងស្អីតែពេលខ្ញុំឃើញថាលោកបានបកស្រាយមិនស្អាតទេប៉ុន្តែខ្ញុំសង្កេតឃើញពុទ្ធបរិស័ទយើងនិយាយពាក្យមួយថាអញធ្វើបុតយូរហើយតែពេលមិនដែលបានឃើញប៉ុនសោះ អាការមិនដែលបានឃើញបនសតតពេលយើងសង្កេតលឺបុគ្គលអ្នកនិយាយទៅថាគាត់ចេះតែមានបញ្ហាដូចក្នុងគ្រួសាររបស់គាត់រឿងផ្ទាល់ខ្លួនរបស់គាត់អញ្ចឹងណាគាត់ថាតែគាត់ខិតខំធ្វើបនជួនណាគាត់ថាបើថាខែភ្ជុំគេឲ្យថាតាមនេះមិនមាន7000អញ្ចឹងណាគាត់ថា15ថ្ងៃមួយថ្ងៃពីរវត្តវាសិន30វត្តហើយនឹងអํานาវិធីបនរួមផ្សេងផ្សេងទៅទៀតគាត់ថាមិនដែលបានឃើញសោះចេះតែបានຕົកមកវិញបាននេះថាបានសេចក្តីបាបបាននេះថាគាត់ទៅធ្វើបនគាត់ចង់ឃើញបនគាត់មិនគិតឃើញអន្តសងអីបាទបាទ រឿងនឹងវានឹងជម្រាបឲ្យល្អិតល្អន់វាត្រូវពេលវាលាច្រើនណាស់ចំពោះលោកអូនអ្នកសួរក៏ដូចជាលោកអ្នកស្ដាប់អ្នកចង់ដឹងចង់ឮពីព្រោះអីយើងឡងក្នុងផ្លូវច្រឡំភាន់នឹងវែងឆ្ងាយណាស់មកហើយរហូតដល់ពធរបស់យើងនឹងមកជាសាសនាពេញលក្ខណៈទៅហើយស្ទើរនឹងបាត់ទ្រង់ទ្រាយដើមដែលខ្ញុំធ្លាប់បាននិយាយឲ្យថាពធមិនមែនជាសាសនាឡើយពធខ្ពស់ជាងសាសនាឆ្ងាយណាស់ តែយើងយកប្រធមអនុវត្តសប្តាហ៍នេះយើងយកមកអនុវត្តត្រឹមធ្នាក់សាសនាដល់យើងយកមកអនុវត្តត្រឹមធ្នាក់សាសនាអញ្ចឹងទៅការយល់ដឹងរបស់យើងក៏នៅតែត្រឹមធ្នាក់សាសនាត្រឹមធ្នាក់សាសនានេះឯងហើយដែលយើងចង់ឃើញយីតែខំធ្វើបនជឿនឹងរាប់មកគុំឃើញបនឲ្យមក ក <laughs> ារនឹកឃើញបែបអស់ហ្នឹងឬមួយក៏ការតបន់ស្រន់បួងសួងសុំនេះសុំនោះសុំកូនសុំចៅសុំសក់សុំទឹកសត្វតាជារឿងសាសនាមិនមែនជារឿងប្រធរទេហើយយើងថត់នៅក្នុងពីបចលំបលអញ្ចឹងដល់អញ្ចឹងទៅលោកអ្នកដែលខំដែលខំថាទៅគរុពធទុកពធនៅលឿយនោះហើយនាំគ្នាទៅធ្វើតែត្រឹមសាសនា ត្រង់ណឹងខ្ញុំមិនដឹងជាជំរាបយ៉ាងម៉េចទេបើខ្ញុំចង់ជំរាបឲ្យច្បាស់ឲ្យលាស់បានឬក៏ឲ្យត្រឹមត្រូវបានតាមកម្រិតយល់ដឹងរបស់ខ្ញុំដែលខ្ញុំនិយមនោះគឺខ្ញុំនិយមសំគាល់ថាប្រធមនេះមិនមែនជាសាសនាឡើយពួកអ្នកសួរទាំងឡាយឬក៏ពួកអ្នកស្ដាប់ពិចារណាដាច់ខាតពួកនៅឋានៈពួកនៅអារម្មណ៍របស់ពួកអ្នកនៅត្រឹមក្នុងវិងសាសនាច្រើនជាងនៅក្នុងវិងបតរដូច្នេះសំណួររបស់ពួកអ្នកក្តី ក៏តកតងតែក្នុងរឿងសាសនាហើយចម្លើយដែលអ লোক អ្នកចូលចាត់ចូលចិត្តស្ដាប់ឬក៏ងាយនឹងស្ដាប់យល់នោះក៏ត្រូវចម្លើយនោះតកតងតែក្នុងរង្វង់សាសនាចម្លើយរបស់ខ្ញុំដែលចង់ឆ្លើយជូនដល់លោកអ្នកទាំងអស់ដែលជាអ្នកចង់ដឹងឬក៏មិនចង់ឲ្យចាំបន្តែឲ្យតើបានឮនោះខ្ញុំចង់ឆ្លើយជូនឲ្យជ្រៅទៅលើរឿងបុធានោះ អញ្ចឹងចម្លើយរបស់យើងដែលនិយាយអំពីប៉ុនឆ្លើយអន្តីប៉ុនទៅចំពោះលោកប្អូនអ្នកសួរមិញនេះជាចម្លើយដែលតក្កតងទៅក្នុងរឿងបទធរមិនមែនជាចម្លើយដែលនៅក្នុងកម្រិតសាសនាទេតែយ៉ាងណាមិញខ្ញុំសូមបន្ថែមបន្តិចទៀតអំពីរឿងអានិស័ងមិញលោកប្អូនមិនទាន់សួរបញ្ជាក់ពីរឿងអានិស័ងដល់ឡើយប៉ុន្តែខ្ញុំខ្ញុំឆ្លើយលើកមុននោះខេញមែនគ្រុប ដោយជ្រេះខ្ញុំសូមឆ្លៀតបន្តថែមការដែលយើងខំធ្វើបនធ្វើទៀនតាពាក្យថាធ្វើបនធ្វើទៀនចាស់គេនិយមហៅយ៉ាងតែតាមពិតធ្វើបនហើយទៀនហ្នឹងវាជារឿងតែមួយទេធ្វើបនក៏ដើមបីបានបនហើយធ្វើទៀនក៏ដើមបីបានបនចំណែកឯរឿងនិស័ងនេះយើងអាចធ្វើបានការកិច្ចប្រតិបត្តិរបស់យើងក្នុងផ្លូវចិត្តដែលថាវាវាជាអនិស័ងដែលទៅជាមួយនោះប៉ុន្តែលោកអ្នកទាំងឡាយ ប្រពុតជាព្រះបរមគ្រូរបស់យើងព្រះអង្គព្យាយាមខ្លាំងណាស់ក្នុងកិច្ចធ្វើរូបធម៌ទុកឲ្យយើងរាល់គ្នានេះមិនមិនមែនសម្ដៅយកអានិសំជាគូលដៅជាទីបំផុតរបស់ព្រះអង្គទេដែលព្រះអង្គតែងលើកយករឿងលាពៀនមកជាគូលដៅធំនោះគឺដើម្បីសេចក្តីសុខនឹងឯងប៉ុន្តែមុននឹងទៅដល់សេចក្តីសុខនោះ លោកអ្នកត្រូវបានទទួលអានិស័ងយេហូវ៉ាមកមានតាំងពីដូចខ្ញុំរៀបរាប់សង្ខេបមកហើយមានទ្រព្យសម្បត្តិមានយោស័កដែលគេហៅថាលោកកធណោះចັ້ງ8យ៉ាងណោះមានមានអក្រនឹងមានល្អបើផ្សិនណាជាអានិស័ងទាំង lain នោះទូបីល្អក្នុងកម្រិតណាក៏ដោយផលរបស់លោកអ្នកដែលជាអានិស័ងនោះគឺនៅតែក្នុងភព มันអាចចេញចាកភពបានទេគឺនៅក្នុងកាមភពរូបភពនិងអរូបភពនោះឯងណែអានិសងដែលលោកអ្នកបានណែទូបីបានច្រើនដល់កម្រិតណាក៏ដោយចាស់គឺកម្រិតនៃអានិនេះកម្រិតនៃផលនោះគឺនៅតែក្នុងភពហើយសេចក្តីប្រាថ្នារបស់ព្រះអង្គនោះដែលចង់នាំយើងនោះនាំឲ្យផុតភពការដែលទៅតាមប่ะទៅអាចទៅផុតភពបាននោះគឺអាស្រ័យដោយការបំពេញនោះឯងណាបំពេញចិត្តគុណកសលនោះ ដល់ទៅពេញទៅពេលនោះឯងហើយដែលយើងបានទៅចាក់ចេញផុតពិភពមកដូច្នេះការដែលចេញចាក់ផុតបានមិនមែនដោយសារអានិសងឡើយតែការនិយាយយ៉ាងនេះជំរាបយ៉ាងនេះមិនមែនបដិសេធអានិសងទេគ្រាន់តែចង់ជំរាបលោកអ្នកស្ដាប់ឲ្យជ្រាបច្បាស់លាស់កុំឲ្យជឿងការពាល់ច្រឡំអំពីពាក្យថាប៉ុននោះដែលយល់ថាអូអញខំធ្វើប៉ុនទៅឃើញអញបានជាលោកជាពាវអញខំបានធ្វើប៉ុនទៅឃើញអញបានជា ឯអាចឧត្តមឯអីនោះបើសេចក្តីប្រាថ្នាយ៉ាងនេះបងប្អូនច្រឡំថាថាជាប៉ុននោះមិនមែនទេនេះជាអានិសងដែលទៅជាមួយគ្នានឹងប៉ុនឥឡូវនេះនឹងជាខ្ញុំឆ្លើយនឹងហួសឬក៏ខុសចាក់វិសន្នាយ៉ាងម៉េចទីលោកបងប្អូនសូមបើខុសបើចាក់អីសូមសួរសរសាជាថ្មីទៅបាទមានជាបន្ទុកបងប្អូនជួនរំជើបមិនណាស់ស្នាប់សរសាជាថ្មីម្ដងទៀតជាបឋមខ្ញុំសូមវិនិច្ឆ័យពីរឿងប៉ុនបន្តិចសិនទានគឺនៅក្នុងប៉ុននឹងឯងប៉ុនមានន័យថាមាន ចិត្តល្អជាគូលហើយចេញមកវិញតាមរូបភាព3គឺកាយវិចារៈចិត្តប៉ុន្តែមានមโนទ្វាជាគូលគឺថាចេតនាល្អជាដំងបានហៅថាបុណ្យប៉ុន្តែចេញមកវាអាចទៅជាកាយទៅជាវិចារៈទៅជាចិត្តកាយនឹងមានន័យថាការចេះជួយអ្នកដទៃលើកដាក់ចុះឡើងហ្នឹងប៉ុន្តែនៅក្នុងមโนទ្វាតា្នឹងល្អបើសិនណាជាទៅលើកពីព្រោះចង់បានកូនកុំគេទៅលើកព្រោះចង់បានស្លឹកឆ្នោតគេ ទៅលើកព្រោះតែមានបំណងស្អីកងកចូលមកក្នុងខ្លួនវិញគ្មានចាត់ទុកជាបនទេហើយបកគលនឹងមិនអាចយើងទៅចង់ដឹងពីបកគលនឹងថាគាត់ធ្វើមិចឬមិនធ្វើម៉េចទេមនោប្រពាំងកម្មាធម្មមមាន័យថាធឿយចិត្តនឹងវាថត់នៅធម្មជាតិអាក្រក់នឹងចូលទៅក្នុងចិត្តគាត់ហើយគ្មានចាំបាច់យើងទៅដឹងវាជាធម្មជាតិមិនចាំបាច់ម្ចាស់ខ្លួនគាត់ដឹងថាគាត់បានធ្វើអំពើមួយដែលធម្មជាតិអាក្រក់នឹងធ្លាក់ចូលទៅក្នុងភវាំងកចិត្តរបស់គាត់នឹងក៏ធម្មជាតិនឹងទៅតាមដំណើររបស់វាអញ្ចឹងយើងវេញញែកពីរឿងបនសិនព្រោះទៀនវានៅ ក្នុងបននឹងទេតੰកាយតੰវិជាតੰចិត្តព្រោះចិត្តយើងគាត់អង្គុយអង្គុយស្ងៀមស្ងៀមហ្នឹងយើងមិនអាចថាអូខ្ញុំធ្វើទានបានទេអាហ្នឹងវានៅក្នុងបនណាទានវាទាល់តែចេញជាស្អីមួយដែលហុចទៅណាដែលឃើញជាប្រយោជន៍សម្រាប់ទៅអ្នកដទៃណាប៉ិនដល់ពេលបនវិញគាត់មានចិត្តហ្នឹងក៏ចាត់ទុកជាបនណាអញ្ចឹងបនវាក Đ ោបទានវានៅក្នុងបនហ្នឹងទានទៅជាបនមិនធំប៉ុន្តែមានចេតនាជាដើមហេតុហើយចេញមកក្រោមរូបភាពកាយវាចាចិត្តអាហ្នឹងចាត់ទុកជាបនបនបានមកវិញនៅសេចក្តីស្ងប់ គឺការអប់រំចិត្តឲ្យស្ងប់ຜູ້ចិត្តស្ងប់ជាបរមសកជាសកលឺអស់សកទាំងឡាយអ្នកសកតាមព្រះធម៌ដែលប្រពុតប្រាប់ដល់គូនៃយើងព្រះអង្គប្រាប់អំពីធម្មជាតិសកនៃចិត្តនោះគឺសកដោយការស្ងប់មានន័យថាដូចយើងបដូចជាមួយនឹងស្បែកយើងដែលអត់ល្មောសវាអត់មានត្រូវការអែសអីទេចំណែកអានិសងវាបំពន់តណ្ហាវាជួយឲ្យអ្នកដែលល្មောសបាត់ល្មောស ប៉ុន្តែការបាត់លមាស់របស់បុគ្គលនឹងគាត់ចេះតែចង់បានអាបတ်នឹងទៀតមានន័យថាគាត់លមាស់មុនគាត់ចង់បានមុនទើបបានហើយគាត់សុបាយបើគាត់នៅតែចង់សុបាយពីការបានក្នុងចិត្តគាត់ត្រូវតែនៅខ្វះជារហូតបើមិនខ្វះជារហូតបានក៏មិនសុបាយដែរបើគាត់នៅតែប្រាថ្នាសេចក្តីសុបាយរបៀបនឹងមានន័យថាគាត់នៅតែកើຕົកជារៀងរហូតដែលព្រះពុទ្ធប្រាប់លោកគ្រូនៃយើងព្រះអង្គប្រាប់អំពីធម្មជាតិដែល sock នោះនៃចិត្តនោះគឺសេចក្តីស្ងប់ទេ គឺស្បែកដែលគ្មានល მო ះវាអត់មានប្រតិកម្មស្អីទាំងអស់បានក៏បានទៅមិនបានក៏ហើយទៅតានិយាយដល់កន្លែងហ្នឹងមានមនុស្សខ្លះភញាក់ផ្អើលថាយេបើថាធ្វើអ៊ីចឹងតដាលវានាំឲ្យពិភពលោកថយក្រោយវានាំឲ្យជីវិតមិនរីកចម្រើនព្រះពុទ្ធប្រាប់ដល់គូនៃយើងប្រើបញ្ញាមិនមែនប្រើចិត្តឲ្យដឹកមុខទេបញ្ញារបស់យើងឲ្យយើងដឹងថាយើងត្រូវការអ្វីខ្លះសម្រាប់ជីវិតរសនៅរបស់យើងនិងសម្រាប់ជួយមនុស្សផងគ្នា អ្នកគនសម្បត្តិនៃវត្ថុដែលយើងរកមកនោះសម្បត្តិដែលយើងរកមកនោះវាមានប្រយោជន៍មានតម្លៃត្រឹមតែការធ្វើទៀននឹងឯងបើត្រឹមតែយកមកទុកវាគ្មានជាតម្លៃពិតប្រាកដនៅក្នុងទ្រព្យសម្បត្តិឡើយពីព្រោះវាគ្រាន់តែជាការបំពេញនៅក្នុងតណ្ហាសួរថាលោកអ្នកដែលពុករលួយទាំងឡាយគាត់មានលុយលឹះពីសិក្ដីត្រូវការសម្រាប់ enchim ជីវិតនៅលឺហើយបើសំណះចិតាមការពិចារណាយើងគិតថាមានបានណងវាគ្រប់គ្រាន់សម្រាប់យើងຮູ້ហើយ ប៉ុន្តែតណ្ហាវាអត់ស្ប់ទេអានេះយើង alignat គាត់ដែរអានេះជាការយល់ខុសរបស់គាត់ដែរឃើញការយល់ខុសរបស់គាត់ពីព្រោះគាត់រត់នៅរស់នៅក្រោមអំណាចនៃឆ័តតណ្ហាគ្មានថ្ងៃបញ្ចប់ឡើយដូច្នេះសេចក្តីស្ងប់គឺកើតមកអំពីទង្វើប៉ុនគឺចិត្តបានស្ងប់ក៏ប៉ុន្តែវត្ថុទាំងអស់មានជាអាចឡានផ្ទះសំដែងគេឈ្មោះលៀបសការៈជុំវិញវាគ្រាន់តែជាអានិសងអានិសងបំពន់តណ្ហាតិ ព្រះពុត្រប្រសម្ពុទ្ធនៃយើងមិនឲ្យតម្លៃនៅកលែងនឹងទេមិនឲ្យតម្លៃនៅលើវត្ថុទាំងអស់នឹងទេលៀបយុះអីនឹងទេលោកកយៈធរទាំងអស់នឹងទេក៏ប៉ុន្តែបើយើងយេញអញ្ចឹងសួរថាតើយើងគ្មានតំណះស្រាយចំពោះបកុលដែលកំពុងតពុលឬមិនទេព្រះពុទ្ធប្រសម្ពុទ្ធនៃយើងប្រអង្ឲ្យយើងគិតពីបច្ចុប្បន្នមានន័យថាយើងនៅក្នុងស្ថានភាពជាអ្នកណាយើងមានកិច្ចប្រតិបត្តិ ជីវិតល្មមសម្រុំឲរស់នៅនៅក្នុងសេចក្តីសុខនៅកលែងនឹងហើយមិនមែនប្រពុតប្រដៅថាឲ្យយើងឈប់ចង់បានអីទាំងអស់បើឈប់ចង់បានអីទាំងអស់សួរថាកូនចៅយើងនៅជុំវិញធ្វើអីបានអីហូបបញ្ញារបស់យើងឲ្យយើងដឹងហ្មងថាយើងត្រូវធ្វើនេះត្រូវធ្វើនោះប៉ុន្តែទួលន िती ចិត្ត្នំមុខនេះគួរតែជាទួលន िती ក៏ហល់ក៏ហើយនាំឲកើតសេចក្តីទុកទេប៉ុន្តែបញ្ញារបស់យើងយើងដឹងថាអូកូនអញមិនប៉ុណេះប៉ុណេះប៉ុណេះអញត្រូវរអនេះនេះនេះ ក្នុងស្ថានភាពពីមុនមកអញមិនទាន់យល់អំពីអ្វីដែលຕົកនៅក្នុងជីវិតដែលអញសម្ပាយជុំវិញដែលអញបានចងដល់ខ្លួនឯងក្រំអំណាចនៅក្នុងតណ្ហាឥឡូវអញបានយល់ហើយអញមិនមែនរົດចោលអឹងទេត្រូវដោះស្រាយពីរឿងអ្នឹងទៀតពីព្រោះថារົດចោលអឹងទៅគ្មានការតទួលក៏ត្រូវចំពោះគ្រួសារយើងបាត់លក្ខណៈជាមនុស្សល្អដែលមានសិលធម៌ខ្ពស់សិលធម៌មានន័យថាធម្មជាតិធល្អនៅក្នុងចិត្តរបស់យើងនឹងខ្ពស់ហើយបានជាយើងរົດចោលទៅគ្រួសារបានមានតែយើងដាច់ចិត្តចំពោះ មនុស្សដែលយើងបានបង្កើតមកគ្រួសារដែលយើងបានបង្កើតមកថងចំណុចនឹងយើងត្រូវបែងចែកឲ្យបានច្បាស់ខ្ញុំដឹងថាបើមិននិយាយឲ្យបានជាឆ្លាស់អំពីរឿងអនិសុងទេមនុស្សនឹងមិនចង់ធ្វើអំពើល្អឡើយក៏ប៉ុន្តែសេចក្តីសុខដែលកើតពីសេចក្តីស្ងប់ដែលកើតមកពីចិត្តដែលបានសម្អាតអោះគឺជាបរិមសុខបងប្អូនទៅជាឥតប្រាថ្នាទៅវិញក៏ប៉ុន្តែខ្ញុំចង់ជាធម្មជាតិខ្ញុំសូមនិយាយបន្តិចសិន ប៉ុន្តែជាធម្មជាតិបើលោកអ្នកធ្វើត្រូវកន្លែងហ្នឹងធ្វើត្រូវតាមដំណើររបស់ធម្មជាតិមានន័យថាបើបងប្អូនធ្វើទៀនឬក៏ធ្វើប៉ុនឲ្យបរិសុទ្ធឲ្យសុក្រិតអានិសងកើតដោយឯកឯងវាខ្លាំងជាងអ្វីដែលបងប្អូនប្រាថ្នានោះទៅទៀតខ្ញុំលើកឧទាហរណ៍ថាអ្នកជិតខាងមួយនៅក្បែរផ្ទះបងប្អូនបងប្អូនអត់មានចង់បានអីសោះអត់មានចង់បានអីពីគេមកវិញសោះបងប្អូនធ្វើតែប៉ុនមានន័យថាមានចេតនាល្អចង់ជួយអ្នកនៅជុំវិញ គេការកូនក៏ទៅគេប៉ុនក៏ទៅគេលវល់អីក៏ទៅដោយគ្មានចង់បានអីវាទៅជាបន្តិចគេឲ្យនេះបន្តិចជាគេឲ្យនោះបន្តិចគេជូននេះជូននោះយើងហើយគេទៅណាគេហើយយើងទៅជាមួយគេស្រឡាញ់រាប់អានយើងមានបក្កុលម្នាក់នោះគេឃើញអញ្ចឹងគេនឹកឃើញថាយីបក្កុលនឹងធ្វើល្អជាមួយម្នាក់នឹងបានអានិសងមានន័យថាបានជាលាបសក្ការៈមកវិញអញទៅរកធ្វើដែរក្នុងមនុស្សទ្វារបស់គាត់គាត់ប្រាថ្នាអានិសងមានន័យថាគាត់ប្រាថ្នាការរាប់អាននិងទ្រព្យសម្បត្តិ ឬក៏លៀបយួដែលឲ្យពីបុគ្គលដែលគាត់ធ្វើអំពើល្អទៅកាន់ទីបំផុតបុគ្គលដែលគាត់ធ្វើអំពើល្អទៅគេអាចដឹងខ្លួនគេវាទៅជាអានិស័ននឹងវាអត់បានមកវិញអញ្ចឹងបានខ្ញុំថាបងប្អូនធ្វើបុណ្យនេះឲ្យទៅតាមដំណើររបស់ធម្មជាតិគឺមានន័យថាតំកល់ចិត្តឲ្យស្មើរស្មើរថ្មីបាត់តែយើងដឹងថាធ្វើចឹងទៅបានចឹងហើយប៉ិនក្នុងចិត្តយើងអត់បានទេចិត្តរបស់យើងស្មើរស្មើរនោះហើយជាមគ្គប្រតិបត្តិដំណឹងដល់ពេលយើងធ្វើអនុងឲ្យតាមដំណើររបស់យើង ដែលពុទ្ធប្រាប់ព្រះគ្រូនេះយើងព្រះអង្គថាទានបារមីខੰតៃបារមីមានន័យថាបារមីបារមីមានន័យថា perfect មានន័យថាសុក្រិតបារមីគឺបារមីទានគឺទានសុក្រិតខੰតៃក៏ខੰតៃសុក្រិតហើយយើងខੰតៃសកំថ្មិញពុទ្ធប្រាប់ព្រះគ្រូនេះយើងព្រះអង្គខੰតៃប្រហយចោលណាហើយបើដំណើរធម្មជាតិវាប៉ុណ្ណឹងគ្មានតែខੰងគ្មានអីខੰតៃណា ហើយយើងខណ្ឌតីខណ្ឌតីឡើងញ័រថ្មិញឯថាខណ្ឌតីមាន perfect ឯណាមានសុក្រិតតាមដំណាលរបស់ធម្មជាតិណាធ្លាក់នៅធម្មជាតិអកុសលធរតើនៅក្នុងចិត្តអញ្ចឹងបើបុគ្គលមួយគិតឃើញថាខ្លួនមានតម្រូវការផ្នែកអានិសងនឹងប្រពុតប្រាបព្រំគ្រូជាយើងប្រអង្មិនដឹងការពុតប្រពុតប្រាបព្រំគ្រូនេះយើងប្រអង្ធ្វើដើម្បីការត្រាស់ដឹងឯបញ្ញាបារមីតមួយគាត់ប៉ិនតែហេតុអីបានប្រពុតមានការកសាងបារមី9ទៀតដែលនៅអមជុំវិញ ពីពុទ្ធប្រម្អងដឹងក្នុងកិច្ចប្រតិបត្តិដំណើរស្វាញរកការត្រាស់ដឹងនឹងវាមានដំណើថាវាអមអ៊ីចឹងបើវាមានទៀនបារមីទេបើมันមានទៀនធ្វើម៉េចនឹងមានអីហូបអគុយធ្វើធွာធ្វើទៀនប៉ិនទៅសួរថាប្រពុតធ្វើនឹងក្នុងប្រាថ្នាទៀនបារមីនឹងថាអត់ទេប៉ិនព្រះអង្គថាដឹងថាធ្វើអ្នឹងបានណែអាកល័យនឹងឯងដែលដំណើធ្វើសកម្មភាពរបស់យើងតាំងពីចំណាយទុនចំណាយធនទៀននិងចំណាយកម្លាំងរបស់យើងតែតិចទេ vndai បានផលច្រើនពីព្រោះយើងស្គាល់ទំនោងរបស់ធម្មជាតិក្នុងចំណុចនេះបងប្អូនត្រូវសិក្សាត្រូវស្វែងយល់បងប្អូនមើលដំណើរនៃការសិក្សាវេធរបស់ព្រះរមគ្រូនៃយើងមើលតើវាទៅជាមនុស្សល្ងងឲ្យគេជីកជួនអសកម្មដោយសពថ្ងៃនឹងការឬអត់ព្រោះដំណើររបស់ព្រះរមគ្រូសិក្សាពីព្រះធម៌គឺជាដំណើររបស់មនុស្សឆ្លាតដំណើរស្វែងរកបញ្ញាគ្រប់គ្រប់ខណៈទាំងអស់ គឺស្វែងរកប្រយោជន៍នៃកិច្ចប្រតិបត្តិខ្លួនឲ្យត្រូវជាមួយនឹងដំណងរបស់តធម្មជាតិរឿងអីអ្នកដែលតាំងខ្លួនថាកាន់ព្រះពុទ្ធសាសនាឲ្យគេចោតបានថាជាមនុស្សអន់ខ្សោយអន់ថយมันជឿនលឿននាំពិភពលោកឲ្យថយក្រោយពីព្រោះអ្នកដែលប្រតិបត្តិអន់ថយទាំងអស់នោះដើរមិនត្រូវកន្លងព្រះពុទ្ធសាសនាទេសូមអគុណ